ច្បាស់សំឡេងរូបភាពច្បាស់ទេសុខសប្បាយគ្រប់គ្នាខានជួបគ្នាយូរសំឡេងច្បាស់ទេគ្រប់គ្នាសំឡេងសំឡេងឮច្បាស់ទេសំឡេងដូចជាអត់សូវឮឯងសត្យាធម្មពុទ្ធាឮឯងសំឡេងមាសកាសុហៀងឮទេសំឡេងសុខសប្បាយអស់គ្នាវិលមកជួបគ្នាតាមធម្មតាក្រោយពីខានជួបគ្នាមករយៈពេលយូរដែរណាសំឡេងច្បាស់សុខសប្បាយប្រសិទ្ធនៅម៉ោង8ចាប់ផ្ដើមឡាយលើចាប់ផ្ដើមសាកលំបងណាស្ដាប់បាន
រវល់ទៅប្រាំង3ខែមិនសូវបានឡាយឆ្លើយសំណួរពុទ្ធបរិស័ទយើងលើមកពីប្រាំងវិញរៀបចំកិច្ចឡាយធម្មតាសម្រាប់ម្ចាស់សំណួរផ្សេងផ្សេងទៅសួរច្រើនពេលខ្លះទៅយូរពេកទៅក៏ភ្លេចទាំងសំណួរទៅទៀតទៅច្រើនពេកមិនបានកត់ហើយបញ្ហាជាទូទៅអ្នកសួរច្រើនគឺរឿងជាប់ខ្យល់តែម្ដងមកពីប្រាំងវិញរឿងខ្សោះបន្តិចដែរណាធ្វើដំណើរផ្លូវឆ្ងាយផងហើយអាកាសធាតុវាប្រែប្រួលផងនៅប្រាំងត្រជាក់មកយើងនេះរឿងក្តៅយ៉ាងទៅដល់ចឹងទៅកាយយើងវាមិនទាន់ដូរផ្លាស់ភ្លាមភ្លាមវាមិនទាន់រឿងមិនសូវស្រួលខ្លះខ្លះមិនសូវជាអីដែរទេជាយន្តហោះយូរម៉ោងពេកគួយលើមេឃហ្នឹងគួយឡើងខ្ជិលណាបើគួយអត់ចលនាបើយើងនៅក្រោមជាដើរចុះឡើងហើយលើយន្តហោះគួយយូរម៉ោងដែរគិតទៅជាង10ម៉ោងណាគិតទៅ10ចូល10 15ម៉ោងបានមកគួយណាគួយលើអាកាសអញ្ចឹងតែរៀងខ្សោះតិចដែរហើយសុខសប្បាយគ្រប់គ្នាខានជួបគ្នាតាមឡាយ3ខែទៅបរាំងម៉ោងវាខុសពីខ្មែរយើងទៅបរាំងយើងនេះវាបើសិនជាធ្លាប់ឡាយនៅខ្មែរនេះយើងឡាយម៉ោង8យប់ហើយនៅបរាំងនោះយើងបើសិនជាគិតម៉ោង8យប់យើងនោះបរាំងនោះវានៅកិច្ចរវល់ដល់ពេលចប់រវល់នៅឡាយពីបរាំងមកយើងនេះកដាលត្រៀតបារៃដេកលក់អស់ហើយតែអញ្ចឹងទៅអត់សូវបានឡាយហ្នឹងហើយច័ន្ទសេដាត្រូវហើយ18ម៉ោងអង្គុយឡើងខ្សោះដែរហ្នឹងណាឯណាមួយទៅយើងឆានថ្ងៃហ្នឹងឆានបានតាមកពេលទៀតផងថ្ងៃហ្នឹងបានតាមកដណ្ដល់មកពេលថ្ងៃត្រង់ព្រឹកអត់ល្ងាចអត់ហើយដំណើរផ្លូវឆ្ងាយទៀតមានអីរៀងតុនដែរមកគេប្រសក់ទៅគេពីបីពេលឃ្លានគប់ម៉ោងគប់ពេលបានហើយយើងវានេះកូនដំណើរផងបានតែមកពេលពេលអត់បាយទៀតបានតែមកដណ្ដល់ហ្នឹងមកដកមកដំមួយថ្ងៃ24ម៉ោងហើយតាមយន្តហោះបានថាទឹកក្រូចបានថាកាហ្វេអីចឹងទៅបណ្ណាសុខភាពវាមិនសូវអីដែរហើយមកអាមេរិកមកខ្មែរម្ដងដែរអាមេរិកឆ្ងាយជាងបារាំងទៀត
គេហ៊ានហោះច្រើនថ្ងៃណាអាមេរិកណាពីរបីថ្ងៃណាបានមកដល់ខ្មែរនៅបារាំង24ម៉ោងណាយើងគិតទៅវា24ម៉ោងវិលជុំពីប៉ារីសមកខ្មែរខ្មែរទៅប៉ារីសហ្នឹងតាមជើងយន្តហោះលឿនផងបើជើងយន្តហោះអ្នកជិះជើងយន្តហោះខ្លះចាំយូរម៉ោងទៀតហ្នឹងខ្លះចាំដល់3 4ម៉ោងអីចឹងណាអ្នកអាត្មាវល់អាត្មានេះចាំតែ1ម៉ោងហើយចាំម៉ោងថ្ងៃមកវិញហ្នឹង delay អស់1ម៉ោងទៀតចឹងទៅចាំ2ម៉ោងចាំនៅពលានជើងយន្តហោះហើយខ្លះគេចាំយូរអ្នកអាត្មាចាំតែ1ម៉ោងតាមជើងយន្តហោះហ្នឹងប៉ុន្តែដល់ថ្ងៃមកហ្នឹងគេ delay អស់1ម៉ោងទៀតទៅនៅបាងកកហ្នឹងចឹងទៅចាំ2ម៉ោងມັນបានចេញដំណើរមកដល់ខ្មែរធ្វើដំណើរឆ្ងាយឆ្ងាយវាហត់ហត់កម្លាំងចាំបាននឹកឃើញចាស់ចាស់នឹកអាណិតចាស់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 គាត់ធ្វើដំណើរផ្លូវឆ្ងាយពិបាកដោយកាលទៅបារាំងហ្នឹងញោមញោមខ្លះគាត់មកថ្វាយអង្គមកតាំងចង់មកខ្មែរមានពេលចង់មកថ្វាយអង្គមនៅកន្លែងនៅខ្មែរនឹងថ្វាយអង្គមអាត្មាមកពេញបន់អញ្ចឹងណាគាត់ថាដល់មករួចមិនរួចទេព្រោះចាស់ហើយព្រោះយាយខ្លាំងគាត់ប៉ែតជាងអីហើយអញ្ចឹងបានធ្វើដំណើរខ្លួនឯងក្មេងផងនឹកឃើញថារៀងហត់នឿយពិបាកតម្រាំចាស់ចាស់ទៀតនឹកអាណិតគាត់ដែរអញ្ចឹងបើយើងគិតពីដំណើរនៃជីវិតរបស់យើងមិនថាធម្មពលនៃកម្លាំងកាយហ្នឹងវាមានសារៈសំខាន់ដែរអញ្ចឹងឯងបានថាក្នុងជីវិតជាប្រចាំថ្ងៃការបំពេញអ្វីដែលយើងអាចធ្វើបានគួរធ្វើឲ្យហើយទៅកុំចាំពេលនេះកុំចាំពេលនោះហើយតែចាំចុះចាំឡើងពេលវេលាវាមិនចាំយើងឯណាវាទៅរហូតហើយវ័យកាន់តែចម្រើនអាយុកាន់តែថយកម្លាំងក៏កាន់តែធ្លាក់ចុះចឹងហើយមិនថាដើរបានជាដើរទៅបំពេញបុណ្យកុសលបានជាតែប្រឹងធ្វើទៅកុំចាំដល់ពេលចាស់ចាំចាស់អាហ្នឹងគេថាវ័យវិជ្ជាជរាវិជ្ជានៃការឈឺចឹងហើយបានការបំពេញបុណ្យហ្នឹងព្រះលោកមិនឲ្យយើងប្រមាថថាចាំវ័យនេះវ័យនោះវ័យចាស់ឲ្យបានតរធរវត្តឲ្យអត់ទេការបំពេញសេចក្តីល្អបានច្រើនហ្នឹងគឺមានតែពេញកម្លាំងពេញវ័យហ្នឹងហើយហើយយើងទម្លាប់សុខខ្មែរយើងច្រើនតែប្រមាថហើយច្រើនតែទម្លាប់ផ្ទុយច្រើនតែគិតថាការបំពេញបុណ្យកុសលឬការធ្វើធរអីហ្នឹងចាំដល់ចាស់ចាស់អីចឹងទៅអាហ្នឹងវាផ្ទុយពីពុទ្ធណាចាំមន្តឥរិយាបថនៃការពុទ្ធសាសនាស្រុកខ្មែរយើងវាមានតុល្យភាពរៀងខ្សោយរវាងចាស់ហើយនិងក្មេងនៅប្រទេសគេផ្ដោតសំខាន់លើការអប់រំទៅលើវ័យក្មេងជាចម្បងហើយយើងពាក្យខ្មែរយើងក៏យើងច្រើននិយាយដែរថាតំពាំងស្នងឫស្សីបន្តបដាលកុមាររវ័យវាល្អជាជាងបន្តបដាលចាស់ហើយបានដល់ដល់ការបដោះបដាលយើងអត់សូវគិតពីក្មេងឯងច្រើនលេងក្មេងចោល
ឯការអប់រំអប់រំបានល្អហ្នឹងគឺពីក្មេងទៅហ្នឹងហើយអញ្ចឹងនៅប្រទេសភូមាប្រទេសអីផ្សេងផ្សេងដែលគេកាន់ពុទ្ធសាសនានិងប្រទេសដែលគេឲ្យតម្លៃលើការអប់រំខ្ពស់គេសម្លឹងឃើញកុមារវ័យនិងយុវជនយុវតីជាចម្បងការបដិបដាផ្នែកពុទ្ធចក្រក្តីទាំងអាណាចក្រក្តីគឺគេផ្ដោតទៅលើមនុស្សពេញវ័យនិងកុមារវ័យដល់ស្រុកខ្មែរយើងគេទៅជាអរិយាប័ត្រឬចាស់ចាស់ទៅវិញអញ្ចឹងមិនយើងឃើញតែចូលវត្តមានតែចាស់ក្មេងៗមិនសូវមានទេហើយចាស់ចាស់មានធ្វើអីកើតឬនធរអានេយអាយគាត់ស្លាប់អស់ទៅហើយមិនមែននិយាយនេះប្រមាថអីទេចង់និយាយថាវាអញ្ចឹងវាវ័យវាហៅថាវាពេលវេលាដែលវាចិត្តអស់ទៅហើយវិជ្ជាទៅជរាហើយនឹងជាធិរៀនធរនេយអាយទៅឈឺស្លាប់បាត់អស់ទៅមានបានធ្វើអីហើយក្មេងក្មេងរៀនយល់ចេះដឹងទៅមានពេលវេលាសម្រាប់បន្តធ្វើសេចក្តីល្អច្រើនទៅទៀតតែដល់ចាស់ចាស់រៀនមិនទាន់បានប្រមាណស្លាប់បាត់អស់ទៅមានអីត្រូវជួយបន្តទៀតជួយមិនទាន់បានប្រមាណផងក៏អស់កម្លាំងនឹងធ្វើហើយម្យ៉ាងទៀតយើងគិតឃើញថាបើផ្ទោះបីជាចិត្តនឹងចង់ក៏មិនអាចទៅរួចដែរព្រោះកម្លាំងនឹងវាមិនអាចផ្គត់ផ្គង់នៅការងារដែលត្រូវធ្វើបានណាព្រោះអ្វីក៏ដោយវាត្រូវមានកម្លាំងកាយនឹងជាប្រធានដែរបានកម្លាំងចិត្តនឹងវាទៅជាមួយដែរហើយដល់យើងទីច្រើនយើងប្រឡែងចោលផ្នែកក្មេងក្មេងការអប់រំក្មេងក្មេងយើងអត់សូវយកចិត្តទុកដាក់អញ្ចឹងហើយមិនយើងឃើញក្មេងក្មេងអត់សូវមានការបញ្ជ្រាបចូលនៅក្នុងការអប់រំឲ្យបានច្រើននេះហើយបញ្ហាច្រើនក្មេងក្មេងគេថាវ័យដែលកំពុងតែពុះកញ្ជ្រោលតែអត់រៀបចំនៅការអប់រំឲ្យបានស្រួលបួលទេគឺពិបាកបន្តិចហើយតែយើងអត់សូវចាប់អារម្មណ៍ជាងមិនថាយើងអត់ទាន់នៅទម្លាប់កែពីទម្លាប់អវិជ្ជមានមករចំណុចអវិជ្ជមាននេះយើងចង់និយាយថាកែពីអ្វីដែលវាមិនចម្រើនមករផ្លូវចម្រើនវិញយើងមិនទាន់រកឃើញកាន់ពុទ្ធសាសនាកាន់តាមទៅទម្លាប់មិនសូវយល់អំពីតម្លៃពុទ្ធសាសនាបើតែធ្វើបន់ជាមួយព្រះសង្ឃមិនសូវធ្វើជាមួយព្រះសង្ឃដែលលោកមានការសិក្សារៀនសូត្រឬក៏គ្រប់ប្រតិបត្តិត្រឹមត្រូវតាមធម៌វិន័យឯងតែធ្វើបន់កុសលតែនឹងព្រះសង្ឃដែលព្រះអង្គមួយចំនួនដែលលោកមិនសិក្សាធម៌អាសិក្ខាវិន័យស្វែងតលៀបសការៈបកាយខាងបញ្ចោញាតញោមអីចឹងទៅអានឹងវាទៅជាញាតញោមចូលចិត្តហើយសបោអ្នកធ្វើបន់ចូលនឹងវាច្រើនជាងធ្វើបន់ប៉ិតហើយសពថ្ងៃឃើញតែប៉ុណាំងបច្ចេញរឿងធ្វើបន់ប៉ុណាំងបច្ចេញនេះមិនដើម្បីយកបន់នេះយកមុខធ្វើបន់ដើម្បីប្រអួតគ្នាបរហាញមុខតែប៉ុណ្ណឹងតែធ្វើបន់ជាប់អញវាមិនជាបរិសុទ្ធអីទេស្រាប់ថ្ងៃហ្នឹងឃើញតែធ្វើបន់បើតាមវត្តតាមអារាមតាមកន្លែងផ្សេងឬតែរឿងឬតែឆ្លោះគ្នាហើយសួរថាអ្នកបន់អីចឹងនេះបន់ឯងបន់យកតែមុខមិនយកបន់ទេណាយកតែមុខឲ្យតែខ្លួនឯងតែគ្រាន់បើចឹងទៅណា
យើងអ្នកកាន់ពុទ្ធសាសនាច្រើនប៉ុន្តែយើងអ្នកដែលយល់តម្លៃពុទ្ធសាសនាគ្រប់តាមវាមិនសូវមានទៅមានប្រមាណនេះហើយការបញ្ជ្រាបនៅធម៌វិន័យពុទ្ធហ្នឹងក៏វានៅមានកម្រិតបញ្ជ្រាបដែរបើបញ្ជ្រាបពីរឿងឲ្យពុទ្ធបរិស័ទធ្វើទានប្រមូលពុទ្ធបរិស័ទឲ្យលះបង់ធ្វើនេះធ្វើនោះចឹងទៅបានថាប្រមូលពុទ្ធបរិស័ទឲ្យយល់ដឹងមានបញ្ញាអត់ស្ូវទេចឹងបានថាចូលតាមគ្នាតាមគ្នាជាខ្សែជាខ្សែចឹងទៅណាចាំមកធ្វើបន់យូរយូរយើងរកសុខមិនឃើញណារកសុខមិនឃើញឬតែបញ្ហាបញ្ហាវាមកពីរឿងយើងវាអត់បន់អត់កសល់ខ្លួនយើងធម្មជាតិបន់បាបងាយយល់ថាព្រោះធម្មជាតិបន់ជាធម្មជាតិនាំមកនៅសេចក្តីសុខស្ងប់នាំមកនៅភាពត្រជាក់ផ្សេងផ្សានធម្មជាតិបាបជាធម្មជាតិដែលនាំមកនៅទុក្ខទោសក្តៅក្រហាយអញ្ចឹងបើកាលណាដែលយើងជាពុទ្ធបរិស័ទធ្វើបន់ធ្វើកុសលហើយយើងមិនបាននៅសេចក្តីសុខសេចក្តីស្ងប់ក្នុងជីវិតរបស់យើងបានន័យថាយើងមិនទាន់ឈ្មោះថារកផ្លូវសុខក្នុងបន់កុសលឃើញបានន័យថាយើងកំពុងតែសេពគ្រប់ប្រតិបត្តិនៅអធម៌បានន័យថាយើងកំពុងតែបញ្ចូលនៅបាបធម្មជាតិបាបហ្នឹងដូចជាឆ្នាំពឹសចឹងទៅដាក់ចូលទៅវាធ្វើຕົកយើងហើយអញ្ចឹងហើយកាលណាដែលយើងបំពេញបុណ្យកុសលហ្នឹងយើងមិនយល់ផ្លូវបុណ្យហ្នឹងយើងកើតតែរឿងកើតតែបញ្ហាឥឡូវហ្នឹងវាឃើញតែបញ្ហាជាជាងឃើញនៅសន្តិភាពផ្លូវកាយចិត្តហ្នឹងហើយប៉ុណ្ណេះចាស់ឥឡូវយើងដល់ម៉ោងហើយជាបឋមសូមលំអរកាយថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសូមអភិវន្ទនកិច្ចចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមតក្រមក្រៅប្រទេសហើយសេចក្តីគោរពរាប់អានផងដែរនិងចម្រើនពរពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលកំពុងតាមដានការផ្សាយបន្តផ្ទាល់សម្រាប់រាត្រីថ្ងៃសៅរ៍600ខែសាច់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី19ខែតុលាឆ្នាំ2019អញ្ចឹងថ្ងៃនេះយើងជួបគ្នាក្នុងការស្ដាប់នៅពធក្នុងការដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទប៉ុន្តែមុននឹងដោះស្រាយសំណួរហ្នឹងគឺនិយាយពីរឿងការបើកវគ្គខ្លីសម្រាប់ទីក្រុងភ្នំពេញថ្ងៃសៅរ៍អាទិត្យខាងមុខនេះពីមុនទៅបារាំងនោះខ្ញុំគណៈអាត្មាបានដាក់ថ្ងៃនៅខែ7ប៉ុន្តែដល់ជាប់កិច្ចចេញទៅប្រទេសបារាំងទៅក៏ត្រូវលើកថ្ងៃឥឡូវមកពីបារាំងវិញអញ្ចឹងឥឡូវចាប់ផ្ដើមកំណត់ថ្ងៃដើម្បីចូលសិក្សាឡើងវិញអញ្ចឹងសម្រាប់ថ្ងៃដែលត្រូវចូលសិក្សាសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យ
ពីម៉ោង4ម៉ោង2រសៀលដល់ម៉ោង4ហ្នឹងគឺយើងនឹងចាប់ផ្ដើមនៅថ្ងៃ13 14រោចខែអាសត់ត្រូវនៅថ្ងៃសៅរ៍អាទិត្យហ្នឹងថ្ងៃ26 27កក្កដាអស់អធិស្ឋានតុលាអញ្ចឹងយើងថ្ងៃនេះ19ហើយសល់ប្រហែលថ្ងៃទៀតហើយទីតាំងនៃការសិក្សាហ្នឹងគឺយើងនៅទីតាំងដដែលដែលមានអាសយដ្ឋាននៅផ្ទះ104ណា WB ណាអង់គ្លេសណាលេខ104ហើយផ្លូវលេខ4ក្រុមទី9សង្កាត់ទួលសំពៅទួលសង្កែសង្កាត់ទួលសង្កែខណ្ឌសីកែរាជធានីភ្នំពេញហើយសម្រាប់ព័ត៌មានពីរឿងសិក្សាហ្នឹងគឺអាចទំនាក់ទំនងតាមទូរស័ព្ទពីប្រព័ន្ធដែលមាន093 66 87 76 097 93 93ដង19អ្នកដែលចង់ចូលរួមសិក្សាសម្រាប់វគ្គខ្លីៗសម្រាប់អ្នកភ្នំពេញនឹងអាចមកសិក្សាបានហើយអាត្មាបង្រៀនផ្ទាល់ណានៅក្នុងវគ្គខ្លីៗហ្នឹងក្នុងការអនុគ្រោះដល់អ្នកដែលមានពេលវេលាតិចហើយមិនអាចទៅឆ្ងាយបានហើយចង់សិក្សាអាចអញ្ជើញមកសិក្សាបានគាត់ថាវគ្គសិក្សាហ្នឹងយើងកំណត់វ័យដែរណាពី10 15ឆ្នាំទទួលនឹងវ័យ65ឆ្នាំយ៉ាងច្រើនបំផុតនៅសារយើងពេលវេលាខ្លីយើងចង់មានពេលវេលាឲ្យជាក់លាក់ក្នុងការប្រតិបត្តិអញ្ចឹងអ្នកដែលចង់សិក្សារៀនសូត្រអាចតំណងក្នុងលេខទូរស័ព្ទដែលធ្លាប់បានប្រកាសហើយប៉ុន្តែថ្ងៃនេះប្រកាសបន្ថែមទៀតអញ្ចឹងអាចសួរព័ត៌មានបន្ថែមណាប្រព័ន្ធទូរស័ព្ទមាន2ខ្សែ093668 776ហើយមួយប្រព័ន្ធទៀត097 93 93ដង19ចុងនឹងអាចតាក់ទងបានអញ្ចឹងអ្នកដែលចង់សិក្សារៀនសូត្រអាត្មាចេះតែឆ្លៀតជួយជួយទៅទេណាហើយអ្នកខ្លះពេលដែលមិនទាន់ដាក់ថ្ងៃរៀនសូត្រចង់រៀនណាលោកគ្រូអើយចង់ណាដល់តែដាក់ថ្ងៃមករៀនហើយប៉ុន្តែដល់តែដាក់ថ្ងៃអឺមិនបានមកទេលោកគ្រូហើយរវល់ណាជាប់ចេះជាប់មិនចុះជាប់អីជាប់ទៅឬអ្នកជាប់ឯងមិនហឺអាត្មាទេអញ្ចឹងពេលវេលាអាត្មាជួយបានចេះជួយហើយហើយដល់តែពេលមិនបានមករៀនតែគេរៀនហើយស្ដាយហាមិនបានមកអុយតែស្ដាយទៅជុំកាលទៅមានបញ្ហាដាស់អន្សំទៅបញ្ហាឲ្យលោកគ្រូជួយផងជួយផងប៉ណ្ណអត់ព្រមខំប្រឹងស្ដាប់ឲ្យដូចអ្នកខ្លះចឹងបើនិយាយពីធម៌អាត្មាឡាយនិងបង្រៀននិងការបង្ហោះក្នុងប្រព័ន្ធ Facebook ក្តីក្នុង YouTube ក្តីច្រើនអត់ខំប្រឹងស្ដាប់ឲ្យអ្នកខ្លះអត់ទេអត់ព្យាយាមស្ដាប់ឲ្យមានបញ្ហាអត់ខំប្រឹងស្វែងយល់និងស្ដាប់ឲ្យគិតតែពីសួរតដែលតដែលហើយអត់ខំប្រឹងស្ដាប់ហើយបើថាចង់ស្ដាប់វិញចង់ស្ដាប់គឺឲ្យបានត្រាស់ដឹងធម៌ហ្មងអត់មានគិតថាការប្រឹងប្រែងព្យាយាមក្នុងការស្ដាប់ក្នុងការប្រព្រឹត្តប្រតិបត្តិអត់ទេហើយ
ើយក្នុងការចម្រើនហ្នឹងក៏ចឹងដែរជួបបញ្ហាអត់ស្វែងយល់អំពីថាបញ្ហាវាកើតពីអីហើយយើងត្រូវធ្វើបែបម៉េចអត់ខំប្រឹងស្ដាប់ហើយចោលអត់ខំប្រឹងធ្វើតាមហើយចង់តែបានស្រាប់ហើយធម៌បដិបត្តិនេះជំរាបជូនថាមិនមែនស្រាប់បានទេហើយក៏មិនមែនត្រឹមតែស្ដាប់ចោលហើយកើតទេអត់ទេដល់តែធ្វើហើយធ្វើនឹងធ្វើមែនតើមិនមែនធ្វើលេងនៅអាត្មាដែលធ្លាប់បដិបត្តិខ្លួនឯងសង្កត់ថាពេលខ្លះហ្នឹងគឺរត់តែពេលវេលាសម្រាប់មិនចង់បានផងពេលវេលាដេកដើរឈរអង្គុយទម្រាំបានខ្លាយជាគ្រូនឹងធ្វើជាអ្នកបង្រៀនគេតរសពថ្ងៃនេះខ្លួនឯងនេះគឺលុតដំលុតមែនតើបើនិយាយពីដែកវិញដុតឲ្យតលឆ្អិនណាហើយបើឃើញពុទ្ធបរិស័ទខ្លះដែលគាត់ចង់យល់ចង់ដឹងចង់ចេះហើយចិត្តទៅសួរហើយចោលហើយចិត្តទៅវិញអង្គុយតន្ទិញថាទៅមិនរួចទេធ្វើមិនកើតទេពិបាកណាស់មិនដឹងធ្វើមិនខ្មិចទេហើយអត់ខំប្រឹងធ្វើឲ្យគិតតែដឹងធ្វើមិនខ្មិចទេហើយដល់តែពេលធ្វើលេងអត់ខំប្រឹងអត់ធ្មត់ព្យាយាមហើយទៅសម្រេចធម៌ពីណាមកកើតអត់ទៅរួចបានទេដល់តែដាក់ចិត្តណាយថាអធិចិត្តហ្នឹងគឺត្រូវតម្កល់ចិត្តយ៉ាងក្រៃលែងព្រោះចិត្តនេះវាខូចអញ្ចឹងហើយយើងត្រូវគិតត្រង់ចំណុចអស់ហ្នឹងអ្វីក៏ដោយបើយើងមិនប្រឹងប្រែងមិនព្យាយាមទេទៅរួចបានទេបើយកភាពកំជិលយកមកដាក់មុខហើយទាំងសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តហ្នឹងក៏មិនអាចចម្រើនលូតលាស់បានដែរអានឹងជីវិតយើងពោពេញដោយបញ្ហាបើនិយាយពីសុខភាពផ្លូវកាយបើមិនប្រឹងបរិភោគអាហារឲ្យត្រឹមត្រូវកាយនឹងមានបញ្ហាមិនព្យាយាមហាត់ប្រាណឲ្យបានត្រឹមត្រូវកាយនឹងបញ្ហាអានឹងយើងខ្ជិលចិត្តរបស់យើងក៏ចឹងបើយើងចិត្តប្រដៅយើងមិនចេះអប់រំយើងមិនខំប្រឹងទូលមានមិនខំប្រឹងស្វែងយល់មួយថ្ងៃវិស្ពាយតែបញ្ហារាល់ថ្ងៃនេះឃើញអ្នកក្នុងបណ្ដាញសង្គម Facebook ហ្នឹងនិយាយទៅពីបញ្ហាត្អូញត្អែទៅពីបញ្ហានិយាយទៅសត្វតែអ្នកមានវិបត្តិស្ពាយដោយទុកសោកស្ពាយទៅដោយភាពសៅមកស្ពាយទៅដោយភាពឈឺចាប់ខ្លោចផ្សាច្រើនប៉ុន្តែអត់ព្យាយាមរកដំណោះស្រាយសម្រាប់ខ្លួនឯងហើយអ្នកណាមកឲ្យយើងសុខឲ្យយើងទុកសុខទុកវាចេញពីចិត្តយើងប៉ុន្តែដល់យើងបានយល់យើងដើរតែបន្ទោសគេឲ្យមកពីនេះធ្វើបាបយើងមកពីនេះនោះធ្វើឲ្យយើងកើតទុកវាគ្មានអ្នកណាមានសិទ្ធឲ្យយើងកើតទុកឲ្យបើខ្លួនយើងមិនបដោយខ្លួនយើងហើយដូចថាសម្ដីគេនិយាយពីរឿងមិនល្អជាដាក់យើងវាជាសម្ដីរបស់គេបើយើងជាបុគ្គលល្អយើងមិនគួរបើទៅឈឺចាប់នឹងសម្ដីគេថាអីដូចក៏ដៀលថាយើងជាមនុស្សឥតកំណើតដៀលថាយើងជាមនុស្សគ្មានបានការជាមនុស្សចោលមកសៀតយើងឈឺចាប់ឈ
ឈឺចាប់គេដៀលគេប្រមាថប៉ុន្តែយើងត្រូវគិតថាតើខ្លួនយើងជាមនុស្សចោលមសៀតនឹងអីអត់ជាមនុស្សឥតប្រយោជន៍ឥតកំណើតនឹងអីអត់យើងគួរឈឺចាប់ថាបើយើងជាមនុស្សគ្មានកំណត់អត់កំណើតខ្លួនយើងយើងគួរឈឺចាប់ខ្លួនយើងមិនមែនអ្នកដតីគេឲ្យយើងឈឺចាប់ទេគួរទៅសើគេទៅគេដៀលយើងអញ្ចឹងបានន័យថាគេនៅមើលឃើញចំណុចដែលគូថាឲ្យយើងហើយអញ្ចឹងយើងគួរគិតខ្លួនយើងបើយើងមានអីតែគេថាប៉ះបន្តិចហ្នឹងខំគេទៅអត់ពិចារណាអីទេហើយពេលខ្លះអ្នកខ្លះហ្នឹងបកកែតថាគេហ្នឹងក៏បកកែតថាគេដល់មិនចេះគិតដែរចាំអាត្មាបានសរសេររឿយរឿយក្នុង Facebook ឲ្យដូចសម្ដីជាខ្យល់ភ្ជុះដល់កាយសាហាវសម្ដីជាអាវុធដល់សាហាវអញ្ចឹងគេខ្លះយើងបានគិតបានពិចារណានិយាយទៅនាំឲ្យគេទឹកភ្នែកហើយសពថ្ងៃហ្នឹងក្នុង Facebook យើងហ្នឹងប្រើប្រាស់រាល់ថ្ងៃហ្នឹងភាគច្រើនអ្នកប្រើជាប្រយោជន៍ហ្នឹងគឺមានតិចតួចណាអ្នកដែលប្រើអត់ប្រយោជន៍ហ្នឹងវាមានច្រើនខ្លះហ្នឹងសំតរឿងទៅជាមួយ Facebook ហ្នឹងជួងកាលរឿងរបស់គេជួងកាលរឿងគ្រួសារគេសប្បាយរីករាយគេធម្មតាជុំកាលទៅគេបង្ហោះរឿងផ្សេងផ្សេងរឿងរបស់គេឯងទៅតាមឆ្លោះគេក្នុង Facebook នឹងទៅ comment ទៅប្រមាថទៅ share ចែករឿងរ៉ាវមិនល្អធ្វើឲ្យគេមានវិបត្តិឯសារខ្លួនឯងក៏មានដែរអញ្ចឹងអាត្មាមិនសូវរឿងឆ្ងល់រឿងថាខ្មែរយើងវាសបោបញ្ហាទេពួកអីអារឿងបញ្ហាវាកើតចេញពីមនុស្សដែលវាបញ្ហាពីរឿងសម្រាមអញ្ចឹងណាអាត្មាមិនជាឆ្ងល់ទេរឿងថាស្រុកយើងសម្បោសម្រាមឬក៏ទៅទីណាមានសម្រាមច្រើនវាអត់មានអីឆ្ងល់វាដោយសារថាគំនិតហ្នឹងវាអត់អនាម័យតែកាលណាគំនិតអត់អនាម័យទៅដល់កន្លែងណាវាអត់អនាម័យកន្លែងហ្នឹងឯងហើយសម្ដីអត់អនាម័យក៏ចឹងដែរតែសម្ដីអត់អនាម័យនិយាយចេញមកចង្រៃគេឯងហ្នឹងវាចឹងយើងមិនបាច់ទៅឆ្ងល់ទេវាកើតចេញពីចឹងមកពោះយើងវាអត់គិតថាអ្វីគួរមិនគួរចេញផងតែរឿងអប់រំយើងអត់សូវស្វែងយល់ការបដោះបដាលការអប់រំបជ្រាបការយល់ដឹងអំពីការរស់នៅថាដូចយើងរៀនក្នុងសាលាអញ្ចឹងណាហូបស្អាតរស់នៅស្អាតមានសីលធម៌មានសុជីវធម៌សត្វរៀនហ្នឹងប៉ុន្តែដល់តាជាក់ស្ដែងយើងមានធ្វើអញ្ចឹងណាមានហូបស្អាតរស់នៅស្អាតមានអនាម័យមានសុជីវធម៌សីលធម៌អីហាងតែស្អីឡើងស្រួលជេរបចោលគ្នាពេញ Facebook មានជេរធម្មតាទេជេរដល់ម្ដាយជេរដល់ជីដូនជីតាវាមិនបង្ហាញពីភាពចេះដឹងអប់រំអានេះវាបង្ហាញពីពីលបង្ហាញពីចរិតអត់សីលធម៌អការរស់នៅស្អាតហូបស្អាតមានឯណាយើងអត់បានយល់ដឹងធំសម្រាមមានក៏ព្រមចោលត្រូវខ្ចប់ស្រួលបួលក៏អត់គេថាខ្ជិលធំសម្រាមនៅក្បែរហ្នឹងក៏មិនខ្ចីងើបទៅបោះដាក់ចូលទុកចិត្តចោលនៅកន្លែងអង្គុយហ្នឹងគេថាអាហ្នឹងសត្វធរវិនិច្ឆ័យធរអន្តរាយនេះវាស្ដែងចេញពីការយល់ដឹងវានៅមានកម្រិតហើយមិនមែនតែក្មេងក្មេងទេទាំងអស់ទាំងគ្នាទាំងចាស់ទាំងក្មេងប៉ុន្តែវាផ្ដើមចេញពីចាស់ហ្នឹងអ្នកនាំអាចពួកក្មេងក្មេងវាមើលទម្លាប់ចាស់ចាស់ដល់តែចាស់ចាស់
យើងអត់សូវបានគិតប្រដោះក្មេងក្មេងដល់អញ្ចឹងទៅវាបញ្ហាវាទៅទាំងអស់គ្នាហើយយើងមើលរឿងអប់រំអីច្រើនយើងអត់សូវខ្វល់ខ្វាយទេប៉ុន្តែបើឃើញដល់រឿងអត់ប្រយោជន៍យើងឃើញថាសម្បូរមនុស្សខ្វល់ខ្វាយច្រើនអញ្ចឹងមិនន័យថាគំនិតវាអត់ប្រយោជន៍ជាងគំនិតដែលមានប្រយោជន៍អានឹងវាអញ្ចឹងហើយសពថ្ងៃនេះឃើញសុបាយក្នុងអបាយមុខច្រើនជាជាងសុបាយនៅក្នុងភាពសុខស្ងប់សុបាយក្នុងភាពហ៊ឺហាភ្លើតភ្លើនសុបាយស្រាសុបាយលបែងណាអានឹងវាទៅចឹងហើយសុបាយទាំងអស់ហ្នឹងវាមិនសុបាយនាំមកនៅចម្រើនទេវាសិតសុបាយនៅក្នុងមាគាដែលពុទ្ធសម្ដែងថាវាជាហេតុនាំទៅកាន់សេចក្តីវិនិច្ឆ័យហើយដល់យើងនាំគ្នាប្រព្រឹត្តតែប្រព្រឹត្តអាផ្លូវវិនិច្ឆ័យហ្នឹងហើយថាប្រព្រឹត្តផ្លូវវិនិច្ឆ័យទៅឲ្យដោះសេចក្តីចម្រើនមិនបានយើងទៅឆ្ងល់អីចឹងវាត្រូវអន្តរាយអនាធបត័យចឹងឯងអាហ្នឹងវាទៅចឹងឯងហេតុបច្ច័យហ្នឹងវាចឹងអាហ្នឹងយើងត្រូវគិតហើយត្រូវចូលរួមទាំងអស់គ្នាក្នុងដំណើរនៃការរស់នៅក្នុងសង្គមជាមួយគ្នាដល់តែយើងវាត្រូវចូលរួមជាមួយគ្នាចូលរួមក្នុងការណែនាំបញ្ញុលគ្នាហើយគូកែប្រែអារឿងការប្រមាថការមើលងាយគ្នាអានឹងគូកែចេញទៅរៀនរកអ្វីដែលជារឿងល្អល្អចែកចម្លែកដល់គ្នាក្នុងការអប់រំវាជាជាងនាំគ្នាពូតផ្ដុំចងជាគំនុំជាប្រមាថបៀតបៀនគ្នាវាមិនចម្រើននេះទេសាលពេលសាវលាខំប្រឹងរៀនសូត្រខំប្រឹងអានសភៅខំប្រឹងធ្វើការទៅវាល្អជាជាងចំណាយពេលវេលាទៅនិយាយដើមគេចំណាយពេលវេលាទៅបង្កបញ្ហាដល់គេចាំអាត្មាមើលឃើញស្រុកខ្មែរយើងមិនបន្តពឹងអាប់អីទេយើងមើលតាមតតិភាពជាក់ស្ដែងស្រុកយើងវាមិនទាន់ជាស្រុកអភិវឌ្ឍជឿនលឿនទេគេថាស្រុកកំពុងអភិវឌ្ឍជីវភាពប្រជាជននៅមានកម្រិតប្រាក់ខែក៏នៅមានកម្រិតការងារក៏នៅមានកម្រិតប៉ុន្តែយើងមើលអរិយាប័ត្ររបស់ប្រជាជនខ្មែរយើងជីវភាពនៅមានកម្រិតនៅមានកម្រិតទាបមិនមែនកម្រិតខ្ពស់ទេណាប៉ុន្តែយើងមើលអរិយាប័ត្រក្នុងជីវិតជាប្រចាំថ្ងៃចូលចិត្តសប្បាយភ្លើតភ្លើនណាទន្ទឹមនឹងភ្លើតភ្លើនចូលចិត្តបង្អួតសម្ភារៈនិយមក្រទេប៉ុន្តែបង្ហាញពីសម្ភារៈទំនើបទំនើបដែលវាមិនគួរចាំបាច់សោះគ្រាន់តែប្រអួតតែគ្នាណាទូរស័ព្ទទំនើបម៉ូតូទំនើបឡានទំនើបខោអាវថ្លៃថ្លៃកាបូបថ្លៃថ្លៃស្បែកជើងថ្លៃថ្លៃប្រេនប្រេនវាមិនសមបានន័យថារបស់ដែលយើងប្រើវាមិនសមសមត្ថភាពដែលយើងប្រើបើយើងមានលុយច្រើនយើងប្រើអ្វីក៏ប្រើចុះបើសិនជាយើងលុយវាចាយមិនអស់ដូចគេប្រាក់ចំណូលប្រចាំថ្ងៃខ្ពស់ប៉ុន្តែអ្នកខ្លះនោះ
ដើម្បីតែភាពហឺហាទៅចងការគេទិញម៉ូតូទិញឡានទៅជាពាក់ធនាគារហើយវាមានតម្លៃអីគាត់នឹងបង្អួតគេទៅរឿងទូរស័ព្ទបើយើងមានប្រាក់ខែច្រើនលុយយើងសល់ច្រើនឬក៏ជាតម្រូវការចាំបាច់ដែលយើងគប់បីប្រើអានឹងយើងទិញទៅសម្រាប់ប្រើបម្រើការងារប្រចាំថ្ងៃរបស់យើងប៉ុន្តែអ្នកខ្លះអត់សោះគ្រាន់តែសេរីថ្មីចេញមករាប់ពាន់ដុល្លារហើយបើអត់មានចាំបាច់ទេត្រូវប្រើសោះគ្រាន់តែប្រអួតសេរីថ្មីនឹងអស្ចារ្យប្រអួតគេប៉ុន្តែប្រើឲ្យត្រូវតម្លៃទូរស័ព្ទដែលថ្លៃហ្នឹងវាអត់សមនឹងតម្លៃវាគ្រាន់តែប្រើលេង Facebookតែចេញតែចូលថតរូបបង្ហោះលេងហើយចំណាយរាប់ពាន់ដុល្លារយើងគិតមើលខ្ជះខ្ជាយមែនតើប្រើខ្ជះខ្ជាយមែនតើអញ្ចឹងអាត្មាជាអង្គុយគិតថាក្នុងមួយថ្ងៃមួយថ្ងៃវាជាពលរដ្ឋយើងចំណាយពេលវេលាជាមួយនឹងទូរស័ព្ទច្រើនចំណាយលុយរាប់រយរាប់ពាន់ដុល្លារទិញរបស់ថ្លៃថ្លៃប៉ុន្តែចំណាយថ្លៃបន្តិចបន្តួច 2-30,000 រៀលសម្រាប់ទិញសភៅល្អល្អមកអានដើម្បីបណ្ដោះកំណត់ការយល់ដឹងអត់មានទេអត់ស្អាតមានទេបាទអាត្មាចេះច្រើននិយាយទៅនិយាយពីរឿងអប់រំអីងាកទៅមើលផ្ទះមួយមួយរាល់សភៅអានមកក្បាលมันបានផងណាសឹងតែបានផងណាអ្នកខ្លះនៅផ្ទះរត់ទៅសភៅដាក់ផ្ទះសម្រាប់មើលបដោះកំណត់អត់មានផងណាមានតែធុងបាសមានតែទូរទស្សន៍មានតែទូរស័ព្ទសម្រាប់សบายមានតែកតិនមានតែដបស្រាហ្នឹងហើយទៅឲ្យកំណត់នឹងដោះចេញពីភាពរីចម្រើនតែមិនបានបើមួយថ្ងៃមួយថ្ងៃបដោះតែគំនិតចាស់ចាប់គំនិតអវិជ្ជមាននិយាយនេះមិនប្រមាទទេអានេះយើងនិយាយពីចំណុចដែលយើងគួរគិតក្នុងបញ្ហាជីវិតអាត្មាចង់និយាយធម៌ច្រើនណាស់ប៉ុន្តែនិយាយច្រើនធម៌ដល់យើងសង្គមខ្លះជីវិតយើងរស់នៅក្នុងសង្គមខ្លះព្រោះយើងមិនរស់នៅទេវតាព្រំអីទេយើងរស់នៅក្នុងជីវិតជាបច្ចុប្បន្នអញ្ចឹងត្រូវយល់ដឹងអំពីបច្ចុប្បន្ននោះឲ្យច្រើនបើបច្ចុប្បន្ននេះចិត្តគំនិតវាមិនកើតឯងកុំទៅសួររឿងអនាគតសួរនៅពីនោះវាទៅមិនរួចទេបើរបៀបរស់នៅក្នុងជីវិតបច្ចុប្បន្ននេះយើងរស់វាមិនឃើញផ្លូវត្រូវសក់ផងទៅផ្លូវមុខសក់ឲ្យមិនកើតវាទៅអត់រួចទេហើយយើងគិតមើលបច្ចុប្បន្នខ្លះឬជាពាក់គេបណ្ឌភិជាច្រើនជាពាក់គេរស់ស៊ីវាមានតែអីខំប្រឹងរស់សងគេវិញខ្លះអត់ទេជាពាក់គេព្រោះតែស៊ីចាយលោឆាយការងារមិនសូវធ្វើទេប៉ុន្តែហឺហាលោឆាយណាសូថាវាបានអីមកវាចំណាយអីមកអានេះឲ្យយើងគិតទៅថាទីមួយយើងខ្ជះខ្ជាយពេលវេលាខ្ជះខ្ជាយថវិកាមានភាពខ្ជិលមានសេចក្តីប្រមាថខ្វះការអប់រំអានេះឲ្យជាមូលហេតុក្រក្រហ្នឹងក្រអញ្ចឹងក្រទីមួយគឺខ្ជិលក្លៀនតែមានបានប៉ុន្តែខ្ជិលធ្វើការបើធ្វើការចង់តែធ្វើឲ្យបានច្រើនប៉ុន្តែការព្យាយាមធ្វើឲ្យច្រើនវាអត់មានអាហ្នឹងជាមូលហេតុក្រក្រទី2ដឹងតែពីចាយអត់ខំប្រឹងរក
ក្រោយទី3គិតទៅពីប្រឹងហឺហាហួសសមត្ថភាពដែលខ្លួនមានដល់តែមែនតែនទៅអ្នកមានមែនតែនគេគ្មានទៅហឺហាយប្រមាណផងគេសាមញ្ញសាមញ្ញតែអ្នកដែលក្រស្ទើរមានណាបង្ហាញខ្លួនខំប្រឹងប្រអួតគេហើយតែខ្លួនឯងវាអស្ចារ្យវាមានអីអស្ចារ្យគាត់ស្ពិនភ្នែកណាដើរក្រៅមកដូចជាហឺហាបើចូលផ្ទះវិញដេកកងថ្ងាស់កើតទុកប្របាក់ចិត្តដកដង្ហើមធំធំនឹងយើងឃើញហ៎ចាស់ខ្ជិលពេលវេលាការប្រើប្រាស់ពេលវេលាឥតប្រយោជន៍ក្នុងជីវិតប្រចាំថ្ងៃច្រើនពេលវេលាមានប្រយោជន៍តិចតួចដល់ដូចរឿងបញ្ហាផឹកស៊ីមិននិយាយតាមធម៌ព្រះហើយរឿងស្រាហ្នឹងវាជាទីតាំងជាហេតុនៃសេចក្តីប្រមាទជាផ្លូវនៃសេចក្តីវិនាសក្នុងផ្លូវអបាយមុខប៉ុន្តែយើងមិនទៅពេញនិយមម្នាក់ម្នាក់កត់ទៅពីផឹកហើយតាំងថាការងារបើមិនផឹកទេមិនអាចស្គាល់គ្នាមិនរាប់អានគ្នាព្រោះឥឡូវគេនិយមតែរឿងផឹកអញ្ចឹងឯងខុសគេតែយើងវាមិនកើតអូយើងគិតអញ្ចឹងបានន័យថាយើងហ្នឹងគេដឹកចូលដៅភ្លើងយើងចូលតាមគេអញ្ចឹងទៅអត់មានខួរអត់មានកំណត់គិតពិចារណាថាអាហ្នឹងវាល្អវាអាក្រក់អីទេអាហ្នឹងហៅថាចូលចិត្តតាមគ្នាធ្វើអីតាមគ្នាឯបកកែណាផ្អើលតាមគ្នាកុំថាតែផឹកតាមគ្នាតែអ្នកធ្វើបន់តាមគ្នាហ្នឹងក៏អញ្ចឹងដែរផ្អើលតាមគ្នាទៅអត់ស្គាល់អ្វីថាខុសត្រូវល្អខុសអីទេផ្អើលអាមានគុលភ្ញាក់ផ្អើលហ្នឹងសបោអាហ្នឹងគឺជាមូលហេតុឲ្យក្រពេលវេលាចាំអាត្មាទៅប្រាំង3ខែឃើញរបៀបរបបនៃការរស់នៅរបស់គេមិនមែនលើគេឲ្យប្រអាប់ខ្លួនឯងទេចាំបានស្រុកគេជឿនលឿនណាប្រទេសគេទំនើបទៅគេថាមនុស្សគេរស់នៅស្មើគ្នាច្រើនទាំងជីវភាពទាំងការរស់នៅហើយគេអត់សូវមានពង្អួតអីសម្ភារៈអីលោឆាយទេប្រទេសគេអ្នកដែលប្រទេសដែលគេអភិវឌ្ឍគេរីកចម្រើនផងទូរស័ព្ទអីហ្នឹងប្រើល្មមល្មមតាមដែលចាំបាច់តែគេត្រូវប្រើឡានអីក៏គេមិនទៅប្រកួតប្រជែងគ្នាអីគេប្រើតាមតម្រូវការចាំបាច់តែគេប្រើហើយនិយាយពីការងារវិញគឺធ្វើមែនតែនមែនលេងលេងបានការងារគឺដឹងថាការងារមិនសូវជាមានពេលសម្រាប់ប្រមាណទេតែចឹងហើយបានគេប្រើអាហ្នឹងគេថាពេលវេលាជាមាសប្រាក់នោះហើយម៉ោងពេលគឺគេច្បាស់លាស់បើថាម៉ោងចេញពេលណាដល់ពេលណាគឺត្រូវពេលហ្នឹងតែយើងនេះមិនមែនទេភាពរហ័សរហួនខ្មែរយើងអត់សូវមានទេតែពាក្យខ្មែរយើងនិយាយមួយថាសើកសើកវាមកពីយើងរស់នៅរាល់ថ្ងៃយើងទម្លាប់អាភាពទម្រុនភាពខ្ជិលច្អូសភាពស្ពឹកស្ពន់ដល់ស្រុកគេដែលស្រុកការងារដាជើងសង់ជាប់ដីអាត្មាធ្លាប់ថាយើងនៅនេះរឿងថារឿងលឿនគ្រាន់បាដែរដល់ទៅបរាំងដើរមានតែចង់តាន់គេណាពេលខ្លះចង់រត់អីក៏មានណាពួកមនុស្សគេលឿនគេស្វាហាប់មកការងារអត់មាននៅធ្វើលេងលេងទេណាហើយដល់យើងអត់ទេដើរជែកគ្នាដើររាប់តងស្មៅមើលមេឃមើលផ្កាយណាពេលវេលាជាមាសប្រាក់របស់យើងវាទៅជាចោលច្រើន
ការងារក្នុងជីវិតប្រចាំថ្ងៃរបស់យើងឲ្យតែយើងខំប្រឹងប្រែងប្រើពេលវេលាឲ្យមានតម្លៃវាមិនដាច់ពោះស្លាប់ទេហើយកុំតែប្រឹងលុយឆាយលើសពីសមត្ថភាពក៏គ្មានទៅជាពាក្យបំណុលគេវត្តកឲ្យដែរប៉ុន្តែយើងវាអត់ឥឡូវនេះសម្ភារៈកំពុងតែតាក់កពជាពរដ្ឋពេលខ្លះឈ្មោះទុច្ចរិតកំពុងតារោស៊ីជាមួយអ្នកក្រគេប្រវាញ់យើងអ្នកក្រអ្នកល្ងងខ្លៅងាយគេបោកងាយគេនឹងខ្សែលើជាមួយហើយអានេះយើងត្រូវគិតខ្លួនយើងហើយយើងកុំបន្ទោសហើយបើថាទៅវត្តធ្វើបុណ្យមួយពេលពីរពេលនឹងចាំថាឲ្យបុណ្យនឹងជួយទៅជាអ្នកមានទៅជាសទ្ធិកហបតីទៅម្ដងពីរដងសោះហើយតាមបានតាមបន្ទោសធ្វើបុណ្យជ្រើទៅបុណ្យញឹកដែរក៏បុណ្យជួយហើយយើងជាថាទៅបើយើងវាអត់មានធ្វើត្រូវទៅតាមបុណ្យផងហើយជាថាមកទៅពីបុណ្យអីយើងគិតមើលខ្លួនយើងគ្មាននរណាជួយយើងកើតទេបើយើងមិនខំប្រឹងជួយខ្លួនយើងដូចអ្នកខ្លះអញ្ចឹងខ្ជិលមិនខំប្រឹងធ្វើការងារអីទេដល់អញ្ចឹងទៅប្រមាទច្រើនហើយអានស្អីឡើងអានពីវនាវជួយឲ្យគេជួយជំនួយក្រទុរគតគេជួយយើងបានត្រឹមមួយគ្រាទេគេមិនអាចជួយយើងបានមួយជីវិតទេបើយើងមិនខំប្រឹងជួយខ្លួនយើងបើយើងមិនខំប្រឹងជួយខ្លួនយើងទេសង្ឃឹមលើគេជួយគ្មានណាគេជួយយើងរហូតទេពួកគេគឺខំប្រឹងខ្លួនគេដែរហើយយើងចេះតែឲ្យគេជួយរឿយរឿយទៅយូរយូរទៅមានណាគេជួយទេហើយតែអត់គេអត់ជួយតាមបែកកំណត់ដែរតែអ្នកខ្លះអញ្ចឹងទីតលមកពេលគេជួយមានកំណត់ខំប្រឹងប្រែងតស៊ូព្យាយាមធ្វើការងារបន្តទៅទៀតទៅមានអីខ្លះដេកផ្សំដួលលមូលផ្សំក្រិចបានតែគេជួយលែងហ៊ានលែងចេះធ្វើអីហ្មងណាលែងចេះធ្វើអីហ្មងបានតែគេកាន់តែជួយកាន់តែប្រឡែងភាច្រើនអញ្ចឹងគេថាដេកផ្សំដួលលមូលផ្សំក្រិចបានតែគេជួយលែងចេះខំប្រឹងប្រែងព្យាយាមអាងតែទីតលដល់គេជួយគេមើលភ្នែកដល់អញ្ចឹងលែងសូវធ្វើការมันខំប្រឹងប្រែងខ្លះបានតែគេជួយគិតទៅពីផឹកអលីតែគិតទៅពីលបែងការងាររស់ស៊ីអត់ប្រឹងប្រែងទេអាងទៅស្អីអាងគេជួយអាហ្នឹងអញ្ចឹងអាហ្នឹងគេថាកំណត់បំផ្លាញមិនកំណត់ចម្រើននេះអញ្ចឹងជួយតលតងប់ទៀតក៏មិនបានដែរអញ្ចឹងបានអាត្មានិយាយដើមថាបើគេដៀលយើងថាយើងគ្មានកំណើតវាគ្មានអីគួរឲ្យខ្លាចទេវាគួរខ្លាចគឺកំណត់ខ្លួនយើងវាអត់កំណើតខ្លួនយើងគ្មាននរណាគេជួយបានគ្មាននរណាគេរាប់បានហើយចរិតខ្មែរយើងអញ្ចឹងមិនថាកុំធ្វើខ្លួនជាពុតជ្រៃយើងមើលដើមជ្រៃវាទៅដោះអាស្រ័យនឹងទីណាកន្លែងណាវារួមរិតគេតលតងប់កន្លែងហ្នឹងមើលដើមជ្រៃនឹងដោះស្វាយរិតស្វាយតលតងប់ស្វាយនៅទៅវាម្នាក់ឯងតែគេថាមនុស្សពុតជ្រៃអញ្ចឹងតែអាស្រ័យកន្លែងណារួមរិតធ្វើឲ្យគេអន្តរាយកន្លែងហ្នឹងក្រកាយវាមជ្ឈុំឯងងុំអាក្រកំណត់ជួយប្រមាណដាក់ប្រមាណក៏លិចលងដែរហើយគេកាន់តែជួយកាន់តែបកអន្តរាយដល់គេទៀតក៏មានដែរអាហ្នឹងគេថាមនុស្សពុតជ្រៃយោងឡើងអាហ្នឹងអញ្ចឹងនេះហើយជាបញ្ហាក្នុងជីវិតជាប្រចាំថ្ងៃរបស់យើងណាជាប្រចាំថ្ងៃហើយយើងព្យាយាមបង្ហាញពីភាពលោឆាយបង្ហាញពីភាពហឺហា
ណាបង្ហាញបង្ហាញមែនតើប៉ុន្តែយើងអត់មានបង្ហាញពីភាពយល់ដឹងទៅរាល់ថ្ងៃអញ្ចឹងអត់សូវបង្ហាញពីគុណធម៌សីលធម៌សម្រាប់ជីវិតប្រចាំថ្ងៃទេភាគច្រើននេះកំពុងបណ្ដោះបើនិយាយតាមធម៌ថាបណ្ដោះគំនិតតណ្ហាអាការប្រាថ្នាការលោឆាយការកាក់ក្អាយការលោភលន់អាហ្នឹងបណ្ដោះគំនិតបញ្ហាតណ្ហាឃើញពីការមានបានលោឆាយដូចចឹងអត់ខ្វល់ពីរឿងសីលធម៌គុណធម៌ទេអញ្ចឹងឲ្យព្យាយាមបង្អួតពីភាពស្អាតខំប្រឹងធ្វើខ្លួនខំប្រឹងស្លៀកពាក់ឲ្យលោឆាយឲ្យវាហឺហាខំប្រឹងប្រអួតផ្ទះប្រអួតឡានប្រអួតវីឡាណាប្រអួតសម្ភារៈទំនើបទំនើបប៉ុន្តែវាងាកទៅកាន់ក្លឹមមនុស្សគុណធម៌របស់មនុស្សប្រហោងធ្លុងតតេវាតតេអញ្ចឹងទៅអានេះដែលយើងគួរគិតពិចារណាទាំងអស់គ្នាឡើងវិញក្នុងជីវិតជាប្រចាំថ្ងៃរបស់យើងអញ្ចឹងហើយបានយើងឃើញថាបើយើងប្រើទូរស័ព្ទក៏អញ្ចឹងបើយើងប្រើមានតម្លៃខ្វះអីលើប្រព័ន្ធអប់រំមានច្រើនណាស់យើងវាយរសិភៅអានព័ត៌មានអប់រំល្អល្អឬក៏ផ្នែកមុខរបរផ្សេងផ្សេងគឺសម្បូរបែបប៉ុន្តែមនុស្សអត់ទេអត់សូវទេចំណាយពេលអត់ប្រយោជន៍ជាមួយនឹងបច្ចេកវិទ្យាដែលលទ្ធផលគឺអត់មានបានអីមកសោះអត់មានអញ្ចឹងអាត្មាថាយើងហ៊ានចំណាយថវិកាច្រើនក្នុងសម្ភារៈនិយមប៉ុន្តែចំណាយពេលវេលាសម្រាប់បដោះគំនិតខ្លួនឯងសម្រាប់ពេលវេលាអានសៀវភៅដែលជាអាហារជំនួយដល់ផ្លូវគំនិតរបស់យើងអត់សូវមានទេដល់អញ្ចឹងឲ្យតរគិតអីចេញគិតចេញទេចេញតែបញ្ហានោះឯងព្រោះវាអត់មានផ្លូវគិតបើទោះបីតែគេជួយគិតក៏គិតមិនបានដែរព្រោះយើងវាអត់មានពូជវាតែទេហ្មងវាដូចជាចង្រុកធ្លុះចឹងយើងមើលកាលណាចង្រុកដែលវាធ្លុះយើងដាក់ស្រូវប្រមាណក៏វាអត់នៅដែរអត់នៅទេដល់ចង្រុកហ្នឹងវាចិត្តបានដាក់ស្រូវជានៅប្រើជាប្រយោជន៍បានយ៉ាងណាគំនិតយើងនេះបើវាធ្លុះវាធ្លាយហើយទោះបីគេទាញមិនក៏ទាញឡើងហើយបើមានអាមេញមកទៀតចាំមិនថាមនុស្សពិបាកនិយាយគ្នាគឺមនុស្សល្ងង់ហ្នឹងហើយពិបាកនិយាយគ្នាណាប៉ុន្តែបើស្រួលនិយាយគ្នាគឺស្រួលគេបោកវិញប៉ុន្តែបើនិយាយផ្លូវត្រូវផ្លូវល្អស្ដាប់មិនសូវបានទេមនុស្សល្ងង់ហើយមនុស្សល្ងង់នេះស៊ីខ្សែចូលច្រើនមិនសូវស៊ីខ្សែត្រង់ទេស៊ីខ្សែចូលនិយាយត្រង់បានទេតែឃើញចរិតអាក្រក់ខ្មែរយើងមួយណានិយាយពិតមិនបានទេនិយាយត្រង់បានទេឲ្យតែនិយាយប៉ះគឺដឹងតែពីច្រឡោតដឹងតែពីខឹងគ្មានហេតុគ្មានផលអីទេទោះបីសម្ដីនឹងនិយាយទៅល្អពិតក៏ដោយឲ្យតែប៉ះមិនត្រូវចិត្តខ្លួនឯងដឹងតែពីខឹងដឹងពីច្រឡោតណានេះមិនថាតែណាទេឲ្យតែប៉ះក្នុងកាលប្រសងក៏ដោយឲ្យតែប៉ះជេរឲ្យទាំងប្រសងទៀតមិនបានទេចរិតអាក្រក់អញ្ចឹងអានេះហៅថាចរិតខូខើខោខើខំខំខំខះมันរៀនទទួលយកនៅចំណុចកែលម្អស្ថាបនាពីអ្នកដតីអាហ្នឹងគេថាខួរក្បាលវាធ្លាយវាមិនចូលអ្វីដែលល្អវាចូលតែអាក្រក់ហ្នឹងអញ្ចឹងនៃអាត្មាពេលខ្លះអាត្មានិយាយចំចំអញ្ចឹងទៅនិយាយត្រង់អញ្ចឹងទៅมันនិយាយវិជ្ជាជាងការគេថា
និយាយឌៀមដាមឲ្យគេប៉ះពាល់ឲ្យគេយើងនិយាយក្នុងផ្លូវល្អប៉ុន្តែស្ដាប់មិនបានទេផងថ្ងៃនោះឃើញចឹងនិយាយត្រង់បានឲ្យតែប៉ះបន្តិចបានតែបងប្រកាច់លឿនណាចិត្តនឹងប្រកាច់លឿនប្រកាច់ឲ្យច្រឡោតច្រឡោតឲ្យសម្ដីចេញមកឲ្យប្រមាថមើលងាយគ្នាកើតឡើងអាហ្នឹងវាបង្ហាញពីការធ្លាក់ចុះនៃគុណធម៌ហើយបើយើងនិយាយពីមនុស្សល្អអក្រក់ប្រទេសណាស្រុកណាក៏វាមានដែរមនុស្សល្អមនុស្សអក្រក់វាតែងតែមានដែរប៉ុន្តែគ្រាន់តែថាភាគរយនៃមនុស្សអក្រក់និងមនុស្សល្អវាច្រើនតិចដោយសារការអប់រំតែប៉ុណ្ណឹងឯងអញ្ចឹងហើយអាត្មានៅតែឲ្យតម្លៃនៃការអប់រំជាធំសម្បីប្រពុតព្រះអង្គត្រាស់ដឹងឡើងមកព្រះអង្គអត់មានតយោពហិយទៅចែកបរិស័ទទេសម័យព្រះអត់មានតយោកត់ចែកលោកចែកបរិស័ទអត់មានទេការត្រាស់ដឹងឡើងរបស់ពុទ្ធកាលណាព្រះអង្គយកការអប់រំ45ព្រះវស្សាគឺព្រះអង្គដើរតួជាអ្នកប្រសាទគឺក្នុងន័យនៃការអប់រំទូលមានព្រៀនបដៅណែនាំបង្ហាញផ្លូវពុទ្ធឲ្យតម្លៃនៃការអប់រំព្រោះលោកឃើញថាគំនិតរបស់មនុស្សនេះបើកាលណាបង្ហូរចូលនៅចំណេះដឹងមានបញ្ញាទើបអាចធ្វើខ្លួនឲ្យត្រឹមត្រូវបរិសុទ្ធបានបើកាលណាសត្វលោកដែលល្ងង់គឺសត្វលោកប្រកបទៅដោយអគុណធម៌ហើយរស់នៅមិនបានសុខទាំងបច្ចុប្បន្ននិងប្រលោកអញ្ចឹងបានទិសដៅពុទ្ធគឺការអប់រំអញ្ចឹងបានក្នុងន័យហ្នឹងប្រសង់បកណ្ណាគ្រប់ព្រះអង្គគួរយល់ពីន័យដើមកុំឲ្យតែជួបបរិស័ទគិតតែពីរឿងតាក់តងញោមនេះញោមឯនោះបងនេះបងឯនោះញាតិឯនេះញាតិឯនោះសុំតែគេជួយសុំតែជំនួយទៅពីគេឲ្យតែគេជួយតាក់តងសុំនេះសុំនោះប៉ុន្តែមិនបញ្ជ្រាបនៅធម៌វិន័យគិតតែប្រមូលបរិស័ទច្រើនណារាប់រយរាប់ពាន់កម្មវិធីម្ដងម្ដងប៉ុន្តែព្យាយាមតែបញ្ជ្រាបមនោគមប្រមូលបច្ច័យធ្វើនេះធ្វើនោះដើម្បីមុខមាត់ប៉ុន្តែបញ្ជ្រាបនៅតម្លៃធម៌វិន័យពុទ្ធពិតអត់សូវមានទេអញ្ចឹងបានបរិស័ទនៅតែល្ងងដោយសារអីដោយសារអ្នកបញ្ជ្រាបធម៌ពុទ្ធហ្នឹងវាអត់ព្រមបញ្ជ្រាបណែបិជ្រាបដែរបើបិជ្រាបធ្វើម៉េចឲ្យតបរិស័ទបញ្ចេញមកឲ្យខ្លួនក្រុមខ្លួនពួកខ្លួនអានឹងបញ្ចេញណាបើបញ្ចេញខុសរបៀបអញ្ចឹងអត់អញ្ចឹងបានអាត្មាទៅវត្តថៃវត្តឡាវខ្លះចូលរួមកម្មវិធីបន់គេម្ដងណាពេលណាដែលគេមានកម្មវិធីគេយកការអប់រំជាធំហ្មងប្រសងគេហ្នឹងគឺនៅពេលធ្វើកិច្ចមួយៗគេសម្ដែងធម៌បញ្ញុលទោះបីពេលវេលាតិចយ៉ាងម៉េចក៏ដោយក៏ធ្វើធម្មកថាបញ្ញុលបជ្រាបឲ្យពុទ្ធបរិស័ទគេយល់ដឹងដែរអាហ្នឹងយើងមាននិយាយនេះលើកគេទម្លាក់ខ្លួនឯងឃើញចំណុចល្អរបស់គេត្រង់ហ្នឹងហើយបានគេចាប់ដើមសូត្រធម៌សូត្រមិនសូត្រជាច្រើនប្រមាណគេយកការអប់រំនិយាយណែនាំបរិស័ទបញ្ជ្រាបការយល់ដឹងហ្នឹងជើងហើយដល់យើងនេះស្រុកខ្មែរយើងនេះនិយមសូត្រធម៌ច្រើនប៉ុន្តែបន់ទានម្ដងការអប់រំអត់សូវមានទេខុសស្នាតែរឿងឲ្យប្រមូលបច្ច័យឲ្យបានច្រើនវាអត់មានបជ្រាបការយល់ដឹងទៅរួចអញ្ចឹងអាត្មាចេះនិយាយដដែលថាបើសិនជាធម៌ប្រពុតនេះមានតម្លៃហើយយើងទាំងអស់គ្នាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដមែនធម៌ហ្នឹងវាសុខសេមខ្សាន្តមែន
ចុះហេតុអីបានយើងអ្នកកាន់ពុទ្ធសាសនាចេះតែຕົកក្តៅក្រហាយຕົកតាមភូមិតាមស្រុកវាមិនជុំទេឥឡូវនេះងុំຕົកតាមវត្តវត្តជាទីសបាយរីករាយវត្តអារាមនឹងជាកន្លែងសបាយរីករាយជាទីស្រឡះកាយស្រឡះចិត្តជាទីផ្ដល់នៅចម្រោកផ្លូវកាយផ្លូវចិត្តផ្ដល់នៅសេចក្តីសុខកាយចិត្តឥឡូវវត្តអារាមដ៏ច្រើនវាមិនទាំងអស់ហើយប៉ុន្តែដ៏ច្រើនគេថាវត្តមិនមែនជាវត្តដែលផ្ដល់នៅអភ័យទេវាទៅជាវត្តផ្ដល់ភ័យដល់គ្នាហេតុអីមិនថាផ្ដល់ភ័យឲ្យគ្នាពោលលើតែបញ្ហាឆ្លោះគ្នាលោកឆ្លោះគ្នាគណៈកម្មការឆ្លោះគ្នាបរិស័ទឆ្លោះគ្នាគ្រូធម៌ឆ្លោះគ្នាអាហ្នឹងវាមិនមែនវាមិនមែនមានអភ័យដល់គ្នាណាវាមិនមែនជាសន្តិកៈធម៌ស្ងប់ឯណាយើងឃើញវាទៅជាលើតែបញ្ហាអ្នកទៅវត្តវាយូរអស់សទ្ធាចង់ទៅវត្តទៅវត្តឬទៅរឿងណាជុំកម្មមិនរឿងខ្លួនឯងរឿងគេនិយាយដើមគ្នានិយាយដើមអាចារ្យអាចារ្យនិយាយដើមលោកលោកនិយាយដើមអាចារ្យនិយាយដើមគណៈកម្មការឥឡូវហ្នឹងវាទៅជាវត្តខ្លះហ្នឹងគណៈកម្មការហ្នឹងដើរតួធំជាងលោកសង្ឃហើយយូរយូរចង់ត្រួតដើរដើរលើសកិច្ចលើសកិច្ចប្រសងណាយូរយូរចង់ទុកតែប្រសងនៅតែតវត្តហ្នឹងទៅចាំតែស្ដាប់ប្រកបអាចារ្យទៅឲ្យធ្វើអីធ្វើហ្នឹងទៅបើមិនត្រូវជាមួយអាចារ្យខົບខិតគ្នារោរឿងបោះឆ្នោតតលាក់ចោតប្រកាន់ថាលោកមិនល្អលោកមិនធំធៅយ៉ាងទៅហ្នឹងវាទៅអញ្ចឹងវាមានច្រើនយ៉ាងដែរអាហ្នឹងសារបញ្ហាឥឡូវវាទៅជាបញ្ហាចុងកាលលោកខ្លាំងដែរទៅឆ្លោះជាមួយអាចារ្យគណៈកម្មការហ្នឹងទៅបែកអូហូស្ទឹងទៅខ្លះទៅប្រដំផ្ដាល់គ្នាទៀតក៏មានដែរហើយទៅធ្វើម៉េចទៅມັນថាតែអាណាចក្រដែលផុសផុលតែរឿងបង្អួតគ្នារឿងសម្ភារៈនិយមឯងសម្បីតែពុទ្ធចក្រហ្នឹងផ្នែកពុទ្ធសាសនាបច្ចុប្បន្នក៏ឃើញថាសម្ភារៈនិយមដែរដែលឃើញតាមវត្តអារាមសប្តាហ៍ថ្ងៃមានភាពចន្លោះរឿងការបញ្ជ្រាបនិងការផ្សព្វផ្សាយនៅការអប់រំបណ្ដោះបដាលនៅគុណធម៌ហ្នឹងគឺវាមានកម្រិតទាបប៉ុន្តែការប្រកួតប្រជែងនៅសម្ភារៈកុដិសាលាវិហារទីធ្លាវត្តប្អួតគ្នាថ្មីឲ្យវាស៊ីវិល័យឲ្យវាលោឆាយឲ្យមើលទៅវាស្អាតវាល្អកុដិធំតំណុំខ្ពស់វិហារធំចំណាយរាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារដើម្បីប្អួតគ្នាយកស្នាដៃយកស្នាដៃណាគណៈកម្មការស្នាដៃជាគ្រាចស្នាដៃលោកគ្រូនេះលោកគ្រូនោះគឺធ្វើដើម្បីយកស្នាដៃស្នាជើងយកមេដៃយកមេជើងនោះទេមិនមែនក្នុងន័យជាក់ស្ដែងក្នុងការធ្វើដើម្បីបណ្ដោះធនធានមនុស្សថាត្រូវការឲ្យទីជ្រកកោនអាស្រ័យទីកន្លែងសម្រាប់បណ្ដោះបដាប៉ុន្តែយើងកុំឲ្យវាពេកហួសបើគ្រាន់តែធ្វើដើម្បីប្រអួតគ្នាហើយយើងអត់ជាលទ្ធផលដែលស្មាននិយាយពីរឿងទូរស័ព្ទបន្តិចទូរស័ព្ទយើងថាតម្លៃថ្លៃថា1000ដុល្លារជាងចោះហើយយើងទៅលោឆាយថាឲ្យតែចេញសេរីថ្មីមកបានកាន់ដល់អស់ចា
អ្នកខ្លះអត់ចេះទាំងប្រើមុខងារក្នុងទូរស័ព្ទដែលមានតម្លៃថ្លៃហ្នឹងវាប្រើអីខ្លះតម្រូវការការងារអីខ្លះសម្រាប់ការិយាល័យដែលត្រូវធ្វើការងារផ្នែក business ផ្សេងផ្សេងតំណែងតំណងផ្សេងផ្សេងវាសមនឹងតម្លៃដែលគេប្រើប្រាស់ហ្នឹងវាអត់អីទេសម្រាប់យកមកប្រើជាប្រយោជន៍ក្នុងការផ្សព្វផ្សាយព័ត៌មានផ្សេងផ្សេងឬក៏ការបង្ហោះនៅការអប់រំផ្សេងផ្សេងល្អល្អវាត្រូវការរបស់ល្អអញ្ចឹងដែររូបថតឲ្យវាមានភាពច្បាស់វីដេអូច្បាស់ឬក៏កម្មវិធីត្រូវប្រើប្រាស់ផ្សេងផ្សេងដល់ជាតម្រូវការសម្រាប់ជាប្រយោជន៍អាហ្នឹងវាអត់អីទេប្រើមកវាត្រូវហើយហើយដល់ខ្លះមានអីគ្រាន់តែចង់ប្រអួតគេថាខ្លួនឯងមានរបស់ល្អប៉ុន្តែគ្រាន់តែតែចਿੰតែចូលស្អីផ្សេងអត់ចេះប្រើផងគ្រាន់តែលេង Facebook នេះអាចកវិះចុះកវិះឡើងវាអត់សមតម្លៃនឹងប្រើវាខាតពេលហើយវាអស់តម្លៃចោលទៅទេអញ្ចឹងយើងចង់និយាយពីវត្តអារាមដូចគ្នាពេលខ្លះយើងសង្វាតតែរឿងកត់សាលាវិហារធំធំប៉ុន្តែធ្វើឲ្យចាក់សោចោលវិហារធំណាធ្វើអស់300,000 ដុល្លារវិហារខ្លះឮថាអស់កន្លះលានដុល្លារធ្វើឲ្យចាក់សោចោលធ្វើសិលធ្វើសមាធិធ្វើវិបស្សនារាល់ថ្ងៃអត់សូវមានទេចិត្តច្រើនមួយឆ្នាំបើកទ្វារធ្វើកឋិនម្ដងទាំងហែកឋិនចូលម្ដងហើយចំណាយរាប់ម៉ឺនដុល្លារចោលនៅក្នុងវិហារនោះវាសំតម្លាយទេហើយយើងគិតថាបូជាពុទ្ធសាសនាបូជាពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធលោកផ្ដាំហើយផ្ដាំទៀតបដិបត្តិបូជានេះជាការបូជាដល់ឧត្តមឧត្តមដល់ក្រៃលែងវាមិនមែនដល់សម្ភារៈហ្នឹងដល់ក្រៃលែងទេវាមិនមែនទេហើយយើងមានណាឃើញវាផ្ទុយវាផ្ទុយហើយគិតទៅពីម្ដងប្រជែងអោគាត់ខ្លះវិហារខ្លះគាត់ខ្លះប្រប៉ុនណានៃប្រសងណានៅម្នាក់ឯងចំណាយអស់រាប់ម៉ឺនដុល្លារចោលយើងឃើញពេលខ្លះវាលើសពីតម្រូវការដែលប្រើប្រាស់វាខាតជាប្រយោជន៍ឲ្យធ្វើទៅគាត់នៅលំអថាត្រូវធ្វើឲ្យវាជាការធ្វើដើម្បីឲ្យរីកចម្រើនប៉ុន្តែយើងត្រូវមើលដែរអាណាជាកត្តាចាំបាច់បើសិនជាយើងមានលទ្ធភាពទាំងអស់ធ្វើឲ្យត្រូវធ្វើម៉េចរកវិធីបដោះបដាលអប់រំឲ្យបានច្រើនជាជាងគាត់ថាធ្វើពង្អួតគ្នាកាត់ខ្សែបូសំផោតពង្អួតគ្នាអូសមិទ្ធផលបានសម្រេចឲ្យល្អចំណាយអស់ប៉ណ្ណេះប៉ណ្ណោះសពបរោះពេលនេះប៉ណ្ណោះចូលមកហើយទៅពីហើយ support ហើយចោលទៅវាមិនសូវជាប្រយោជន៍អីប្រមាណណាអាហ្នឹងវាអត់សមតម្លៃនឹងប្រើនិយាយនេះមិនមែនថាហាមឃាត់មកឲ្យធ្វើមកឲ្យអីធ្វើចុះប៉ុន្តែយើងមើលតម្រូវការចាំបាច់អោយើងនិយាយពីវប្បធម៌ចែកដំណែកបើយើងឃើញថាវត្តអារាមនីមួយនីមួយយើងសម្បោហើយយើងគួរសម្លឹងមើលវត្តអារាមណាដែលក្រខ្សត់តាមជនបទដែលមានការកង្វះខាតតាមព្រំដែនឆ្ងាយឆ្ងាយឬក៏ទីទ្រុំខេត្តដាច់ស្រយាលផ្សេងផ្សេងដែលខ្វះខាតគួរលើកគ្នាទៅជួយកុំឲ្យមានសម្បោតាវត្តខ្លួនឯងហើយវត្តគេផ្សេងយ៉ាងម៉េចទៀតក៏អត់ខ្វល់មិនមែនជាវប្បធម៌ដែលសង្គហៈសង្គ្រោះគ្នាក្នុងភាវៈជាពុទ្ធបរិស័ទដូចគ្នាទេត្រង់ហ្នឹងយើងឃើញប្រជាពលរដ្ឋបរិស័ទខ្មែរយើងចាញ់ថៃចាញ់ឡាវចាញ់វៀតណាម
ខ្ញុំមិនអាត្មាទៅកម្មវិធីបន់ជាតិសាសគេខ្លះហ្នឹងឃើញណាគេលើកគ្នាទៅធ្វើវត្តគេហ្នឹងវត្តគេមួយបានហើយមានវត្តមួយផ្សេងទៀតដែលកំពុងតែកកើតកំពុងតែធ្វើខ្វះខាតគេនាំគ្នាជួយឧបត្ថម្ភតាមគេថាកម្លាំងកាយចិត្តផងតាមកម្លាំងធនធានផងគេជួយគ្នាគេជួយវត្តដតៃដែលជាសាខារបស់គេក្នុងនៃជាតិសាសគេផងដែលគេត្រូវជួយគ្នាដល់វត្តខ្មែរយើងអត់ទេក្បាលណាសក់អាហ្នឹងអាកំណត់ក្តិចត្រួយមួយទៀតមិនចង់ឲ្យគេលូតជាងខ្លួនឯងទៀតក៏មានដែរហេតុតែគេហៀងលូតទៀតទៅខំប្រឹងបំបែកបរិស័ទទៅញុះញង់មិនឲ្យទៅធ្វើបន់ទៅធ្វើកន្លែងហ្នឹងទៀតចោតប្រកាន់ថាវាមិនល្អមិនចេះចុះមិនកើតចេះចុះដើម្បីឲ្យមកធ្វើតែកន្លែងនៅតែវត្តខ្លួនឯងទៀតក៏មានដែរអាហ្នឹងឯងតែវប្បធម៌ជន់ប្លិចក្តិចត្រួយមិនព្រមនាំគ្នាចូលរួមលើកដំកើងអានឹងវាអត់ទៅមុខគួរទេអានឹងយើងគូគិតចំណុចទាំងអស់ហ្នឹងវិញទាំងអស់គ្នាហ្នឹងនិយាយទូទៅມັນនិយាយចំពោះតែបុគ្គលណាមួយទេក្នុងន័យជាទូទៅដែលយើងគូគិតអញ្ចឹងបានយើងសរុបន័យមកវិញថាយើងអ្នកកាន់ពុទ្ធសាសនាយើងដើរមិនទាន់ត្រូវតាមបន្លងដំណើររបស់ពុទ្ធសាសនាដល់អញ្ចឹងហើយបានយើងដើរខុសផ្លូវហើយយើងចោតប្រកាន់ថាមកពីកាន់ពុទ្ធសាសនាទៅវិញអានឹងវាមិនចឹងទេនឹងគិតគូឡើងវិញសម្រាប់យើងទាំងអស់គ្នាពុទ្ធបរិស័ទនឹងទូទៅប៉ុណ្ណេះសោះណាប៉ុណ្ណេះចាស់ណាយើងហើយឆ្លើយសំណួរពុទ្ធបរិស័ទខ្លះខ្លះកុំឲ្យសល់សំណួរច្រើនពេកចង់ភ្លេចសំណួរទៀតច្រើនខ្ញុំបកស្រាយសំណួរពុទ្ធបរិស័ទយើងដែលបានសាក់សួរច្រើនដែរអាត្មាខ្លះទៅក៏បានកត់ទុកទៅខ្លះទៅក៏មិនបានកត់ទុកហើយពេលខ្លះអ្នកខ្លះមើលអញ្ចឹងវីដេអូអប់រំនៃផ្សេងផ្សេងហ្នឹងប៉ិនអត់ព្រមแชร์ចែកចម្លែកដើម្បីឲ្យបានដឹងបានយល់ទាំងអស់គ្នានេះខ្លះអត់ទេមើលហើយគាត់តែមើលអញ្ចឹងទៅចោលអញ្ចឹងទៅអ្វីល្អនឹងព្រមចែកម្លែកទេប៉ិនមកថាកើតរឿងស្អីដែលវាមិនគួរមិនល្អវិញចែកម្លែករំជួយផែនដីអានោះមិនឯកំណត់អាក្រក់ហ្នឹងវាច្រើនជាងកំណត់ល្អមិនខំប្រឹងសាទរមិនខំប្រឹងលើកដំកើងទេខំប្រឹងដំកើងតែរឿងអាក្រក់ហើយហួរឆ្កឹះឆ្កៀលគ្នាអានឹងវាជាទម្លាប់អាក្រក់ទៅកែឥឡូវនេះសំណួរសំសវណ្ណរាថ្វាយបង្គំព្រះអង្គគ្រូខ្ញុំកណាចម្រើនចូលទៅជាប់ជើងហើយភ័យតើកណាត្រូវតាំងចិត្តយ៉ាងណាសូមព្រះអង្គគ្រូជួយបញ្យលនេះចម្រើនណាជាប់ជើងភ័យព្រោះរឿងជាប់ជើងហើយមួយទៀត
ឡុងដានីនីក៏សួរនៅថ្វាយបង្គំបណ្ឌិតជគុណខ្ញុំកណាចម្រើនសមាធិខ្លួនឯងមិនមានគ្រូទេនៅផ្ទះជិតមួយឆ្នាំហើយតែមិនឆ្លងផុតកាយសង្ខារទេអង្គុយពេលព្រឹកមួយដងគាត់បានយ៉ាងច្រើនហ្នឹងគឺមួយម៉ោងកាយហ្នឹងដូចជាទឹកមាត់ពេញមាត់តែមិនហេរៀងស្ងួតកផងធ្វើឲ្យលេបខ្យល់ចូលបំពង់កវិញតាំងពីដាក់ភ្នែនរហូតទម្លាក់នឹងស្ពឹកជើងកាលមិនទាន់សមាធិពេលកណាសោធោមិនមានទឹកមាត់ទេឥឡូវសំបីតែសោធោអរិយាបទទាំង4តោងខ្យល់ទឹកមាត់ក៏ពេញតែមិនចេញសូមបដិជគុណជួយបញ្យលផងវាយកុំលាសំណួរមួយទៀតស្វាយកុំម្ចាស់គ្រូខ្ញុំកណាស្ដាប់ការបង្រៀនរបស់ម្ចាស់គ្រូពីវិធីធ្វើអនាបានសតិខ្ញុំកណាបានអនុវត្តតាមក៏ប៉ុន្តែជួបបញ្ហាតឹងណែនទ្រូងនិងក្បាលមិនព្រមបាត់សោះសូមម្ចាស់គ្រូមេត្តាជួយបញ្យលប្រាប់វិធីដោះស្រាយផងតើខ្ញុំកណាត្រូវធ្វើដូចម្ដេចសូមអរគុណនេះសំណួរពុទ្ធបរិស័ទយើងតាមពិតទៅអាត្មាបានសម្ដែងច្រើនហើយអស់ហើយក្នុងឃ្លីបផ្សេងផ្សេងប៉ុន្តែដោយសារថាយើងមិនបានព្យាយាមស្ដាប់ដល់យើងមិនបានព្យាយាមស្ដាប់ពេលខ្លះទៅយើងស្ដាប់មិនទាន់ដល់ហើយយើងចង់បានភ្លាមភ្លាមឥឡូវយើងនិយាយពីបញ្ហារឿងចម្រើនជាប់ជើងតែត្រូវធ្វើចិត្តបែបម៉េចរឿងជាប់ជើងនឹងវាមានបញ្ហា3ជាកត្តាសំខាន់ទី1បញ្ហាការអង្គុយរៀបភ្នែនអត់ស្រួលអង្គុយដល់ពេលលើកភ្នែនពេលអង្គុយយកតែម្ដងអត់រៀបឲ្យត្រឹមត្រូវស្មើល្អក៏ជាកត្តាមួយធ្វើឲ្យយើងជាប់ជើងស្ពឹកជើងឬក៏ចុកចាប់ជើងខ្លាំងនឹងជាកត្តាទី1កត្តាទី2បញ្ហាជើងរបស់យើងមានជំងឺឬក៏ធ្លាប់គ្រោះថ្នាក់ឬក៏មានជំងឺជើងបញ្ហាសរសៃជើងឆ្អឹងជើងហ្នឹងបញ្ហាអាពាធបញ្ហាទី3គឺបញ្ហាផ្លូវចិត្តនិងកតាដែលជាប់ដែលជាប់ជើងពេលខ្លះជើងរបស់យើងមានជំងឺរឿងរៀបភ្នែននោះយើងពេលខ្លះយើងអង្គុយយើងអត់ថ្លឹងថ្លែងជើងយើងដាក់ឲ្យសុបឯងដល់ពេលយើងអង្គុយរឿងយូរបន្តិចទៅធ្វើឲ្យយើងឈឺពេលខ្លះឈឺជើងពេលខ្លះឈឺទាំងជើងឈឺទាំងចង្កេះទៅទៀតក៏មានដែរណាឈឺដល់ចង្កេះទៅទៀតអាហ្នឹងព្រោះតែរៀបភ្នែនមិនស្រួលអញ្ចឹងមុនអង្គុយនឹងត្រូវរៀបភ្នែនឲ្យស្រួលសិនមិនមែនចាប់ផ្ដើមបខំចម្រើនយកឲ្យអង្គុយដាក់ជើងឲ្យត្រឹមត្រូវជើងស្ដាំដូចជើងឆ្វេងឲ្យត្រឹមត្រូវនឹងអង្គាកជើងនឹងឲ្យវាសុបវាទន់ស្មើហើយដកចង្កេះដកខ្នងនឹងឲ្យត្រង់ហើយចាំយើងថ្មិចភ្នែកចម្រើននឹងអរិយាបទដើម្បីជៀសវាងការស្ពឹកសពុនទី2រឿង
ជំងឺពេលខ្លះយើងជាងយើងជួនកាលធ្លាប់មានគ្រោះថ្នាក់បាក់ឆ្អឹងឬក៏ជើងយើងមានជំងឺប្រចាំកាយជាប់សរសៃឬក៏បញ្ហាឆ្អឹងអីចឹងទៅសន្តាក់ឆ្អឹងអីចឹងទៅពេលខ្លះការអង្គុយនឹងវាអាចឈឺដែរប៉ុន្តែការឈឺនឹងយើងវាជាធម្មតាទេយើងមិនបាច់គិតទេអាហ្នឹងក៏ជាបញ្ហាមួយដែរក្នុងចំណែកនៃការឈឺជើងហ្នឹងបញ្ហាទី3គឺបញ្ហាចម្បងគឺផ្លូវចិត្តនៅពេលណាដែលយើងអង្គុយពេលដែលយើងអង្គុយយើងសតិស្មារតីរបស់យើងយើងអត់តោកខ្យល់ឲ្យត្រូវណាបានន័យថាយើងអង្គុយហ្នឹងយើងប្រឹងបខំខ្យល់ពេកប្រឹងបខំខ្យល់ពេកហើយយើងព្យាយាមដកខ្យល់ឡើងខ្លាំងពេកវាធ្វើឲ្យកាយនឹងធ្ងន់ប្រឹងពេកទប់ពេកបខំពេកអាហ្នឹងជាមូលហេតុនៃការប្រើខ្យល់ខុសដល់បញ្ហាផ្លូវចិត្តនេះចិត្តរបស់យើងអត់តាមដង្ហើមខ្យល់អាណាបាឡើងចុះក្នុងជាប់ទេនៅពេលដែលខ្យល់ឡើងយើងប្រឹងពេកខ្យល់រៀងតឹងរៀងណែនយើងចាប់ផ្ដើមប្រឡែងប្រឡែងសតិចោលលែងដឹងខ្យល់ដង្ហើមឡើងចុះស្មើធម្មតាយើងយកចិត្តរបស់យើងទៅតោងយកអាខ្យល់តឹងណែននោះវិញដល់ចឹងទៅវាទៅជារឿងឈឺរឿងស្ពឹកស្ពន់អញ្ចឹងត្រូវធ្វើម៉េចពេលហ្នឹងថាមិនបាច់ភ័យព្រួយទេត្រូវដោះចិត្តវិញចាប់ផ្ដើមសម្រួលខ្យល់ដង្ហើមឲ្យស្មើឡើងស្មើចុះហើយកំប្រឹងកំបខំកំទប់ហើយកុំមកគិតរឿងឈឺជើងហ្នឹងវាឈឺយ៉ាងម៉េចក៏កុំគិតកុំដឹងព្យាយាមយកចិត្តហ្នឹងរត់យកមករលឹកខ្យល់ដង្ហើមចេញចូលហ្នឹងមកវិញមកវេទនាហ្នឹងវានឹងបាត់ទៅវិញហើយប៉ុន្តែយើងវាច្រើនតែភ្លេចខ្លួនអង្គុយចេះតែយកចិត្តទៅគិតរឿងឈឺចុកចាប់ហ្នឹងបានវាចេះតែនៅតែឈឺហ្នឹងអញ្ចឹងបញ្ហាកតាចម្បងគឺចិត្តរបស់យើងអត់នៅជាមួយនឹងដង្ហើមហើយដង្ហើមហ្នឹងមិនមែនខំប្រឹងទេមិនមែនខំប្រឹងទប់ខំប្រឹងដកឲ្យអត់ទេគឺព្យាយាមប្រឡែងវាទៅប្រឡែងកាយប្រឡែងខ្យល់ប្រឡែងកាយនឹងបានន័យថាប្រឡែងចំកុំឲ្យចិត្តនឹងទៅដឹងរឿងឈឺស្ពឹកស្ពន់នឹងប្រឡែងខ្យល់នឹងគឺប្រឡែងអាខ្យល់តឹងណែនឹងចោលចុះប្រឡែងហ្នឹងធ្វើមិនទៅថាយកអារម្មណ៍មកដាក់នៅចុងដង្ហើមនេះសម្លឹងមើលខ្យល់ដង្ហើមចេញចូលនៅក្នុងទ្រូងក្នុងពោះមកវិញអាហ្នឹងបានបាត់នៅការចុកចាប់នឹងហើយបដ ாய் ឲ្យវាទៅតាមដំណើរវាទៅនឹងជាវិធីហើយបើចង់ស្ដាប់ផ្សេងផ្សេងលម្អិតទៀតអាចចូលទៅក្នុង YouTube វាយទៅឈ្មោះអាត្មាទៅចេញមកហើយវិធីនៃការដោះខ្យល់យ៉ាងម៉េចចម្រើនណាបានសតេនោះវាយទៅឈ្មោះទុំវចនាទៅចេញហើយសធីអូយូអឹមវីអេស៊ីអេអិនអេស៊ីអេអេអិនអេវាយទៅចេញហើយដូចក្នុង account Facebook របស់តឡាយនោះវាយទៅឈ្មោះតាមហ្នឹងទៅក្នុង YouTube ចេញហើយហើយចង់ស្ដាប់ចំណងជើងអីវាយតែចំណងជើងហ្នឹងទៅចេញមកហើយសបោណាអាចស្ដាប់បាននឹងជាវិធីសាស្ត្រហ្នឹងប៉ុណ្ណឹងចុះសម្រួលហ្នឹងមួយប៉ុណ្ណឹងសិនចុះមួយទៀតនិយាយពីរឿងចេញទឹកមាត់ហ្នឹងក៏បកស្រាយច្រើនហើយអារឿងបញ្ហាចេញទឹកមាត់ហ្នឹងអាចវាយនៅក្នុង YouTube ទៅណាពេលខ្លះអាត្មាមិនចង់ឆ្លើយតដែលច្រើនពេកទេវាយនៅក្នុង YouTube ទៅវាយតែមូលហេតុដែលធ្វើឲ្យចਿੰញទឹកមាត់នឹងវាយឈ្មោះអាត្មាហ្នឹងទៅទៅសេឬក៏វាយមូលហេតុដែលចម្រើនធ្វើឲ្យចਿੰញទឹកមាត់ហ្នឹងទៅមានបញ្យលលំអិតតាមឃ្លីបផ្សេងច្រើនអាចស្ដាប់នៅក្នុងនឹងបន្ថែមទៅពោលបញ្យលអស់ហើយពេលខ្លះឆ្លើយតដែលវាខាតពេលព្រោះគាត់ថាការចਿੰញទឹកមាត់ហ្នឹងគាត់ឆ្លើយខ្លីបន្តិចទៅចុះ
ហើយយើងព្យាយាមស្ដាប់បន្តទៀតទៅបញ្ហាជិញទឹកមាត់នេះវាអត់ជាបញ្ហាអីទេវាមិនជាបញ្ហាគ្រោះថ្នាក់ឬក៏ធ្វើឲ្យយើងពិបាកអីទេបើកាលណាជិញទឹកមាត់ហ្នឹងពេលខ្លះវាជាធម្មតាទេខ្យល់វាកំពុងតែបឺតឡើងមកអញ្ចឹងទៅចំការទៅវាដល់យ៉រកនេះវាជំរុញជាមួយអាកពេញទឹកមាត់ហ្នឹងវាធ្វើទឹកមាត់ឲ្យហូរចេញមកខ្យល់នឹងយ៉រកនឹងកពេញទឹកមាត់ហ្នឹងវាប៉ះគ្នាមកវាហាក់ដូចជាបង្ហូរទឹកមាត់ហ្នឹងមកអញ្ចឹងដល់ពេលហ្នឹងយើងត្រូវធ្វើម៉េចលេបឬក៏ត្រូវខ្ជាក់ចេញថាមិនបាច់លេបមិនបាច់ខ្ជាក់អង្គុយតាមទៅដង្ហើមធម្មតាបាត់ទឹកមាត់ឲ្យទៅចិត្តទៅមិនបាច់លេបទេតើកាលណាលេបទៅខ្យល់កំពុងតែសម្ចរឡើងចុះវាត្រូវដាច់ទៅខ្យល់ធម្មតាទី1វិញយើងត្រូវធ្លាក់វិញហ្នឹងអញ្ចឹងកុំលេបអីហើយវាពេញមាត់ហ្នឹងធ្វើម៉េចទៅបើពេញមាត់បើមិនឲ្យខ្ជាក់មិនឲ្យលេបធ្វើម៉េចទៅថាអត់អីទេតាមទៅដង្ហើមទៅបាត់តមាត់ឲ្យចិត្តធម្មតាទៅវាបាត់ទៅវិញខ្លួនវាហើយវានឹងហូរចូលមកជ្រាបតិចម្ដងតិចម្ដងវាបាត់ទៅវិញខ្លួនវាហើយបើសិនជាមិនបាត់ទេនៅពេលដែលអង្គុយហើយរហូតដល់ដាក់ចុះវិញនៅតែមានទៀតអាហ្នឹងដល់ពេលយើងដាក់ចុះមកវិញចាំយើងខ្ជាក់ចេញទៅខ្ជាក់ចេញខ្ជាក់ទៅលេបក៏លេបទៅពេលយើងដាក់មកវិញអញ្ចឹងអត់ជាបញ្ហាទេរឿងការលេបទឹកមាត់នឹងបាច់យករំមកគិតទេនឹងរឿងបញ្ហាទឹកមាត់ប៉ុណ្ណេះចុះហើយទៅមួយទៀតពីរឿងបញ្ហាដែលតឹងទ្រូងនិងក្បាលមិនព្រមបាត់សោះតែមានវិធីបែបម៉េចរឿងអ្នកចម្រើនជាប់រឿងទ្រូងហើយនិងក្បាលអាត្មាក៏មានពន្យល់ច្រើនដែរយើងអាចស្ដាប់ឡើងវិញនៅក្នុង YouTube មានបោះអស់ហើយឃ្លីបទាំងអស់ហ្នឹងដែលនិយាយពីរឿងជាប់ខ្យល់កាយខាងក្រោមកាយកណ្ដាលកាយខាងលើវិធីដោះហ្នឹងគឺប្រាប់ទាំងអស់វាសង្កថាអ្នកដែលធ្វើសមាធិហ្នឹងណាបើសិនជាចង់យល់ចង់ចេះចង់ដឹងហ្នឹងព្យាយាមស្ដាប់ការពន្យល់របស់អាត្មានៅក្នុងឃ្លីបមួយមួយវាសង្កថាដូចអាត្មានៅជួយប្រាប់លម្អិតទាំងអស់ព្រោះអាត្មាអត់មានចង់និយាយថាបទពិសោធន៍ផ្ទាល់ផងនឹងការពន្យល់បង្ហាញវាសង្ឃអស់ហ្មងនិយាយវិបាយវិដាំឆ្អិនអស់ហ្មងដល់ទៅយកមកហូបខ្លួនឯងយើងប្រៀបធៀបចឹងបើដល់យើងពេលខ្លះអត់ទេអត់ខំប្រឹងព្យាយាមស្ដាប់ហើយអត់ព្យាយាមធ្វើទេចង់ទៅស៊ូហើយដាក់មកផ្នែកទៅឲ្យបានដូចចិត្តតែហ្មងដល់មិនបានចេះងឿកទៅអញ្ចឹងចុះទៀតហើយអញ្ចឹងព្យាយាមស្ដាប់ទៅដូចអ្នកខ្លះគាត់នៅកន្លែងខេត្តផ្សេងផ្សេងស្រុកផ្សេងផ្សេងគាត់ព្យាយាមស្ដាប់សម្លេងអាត្មាគាត់ធ្វើទៅតាមខ្លួនគាត់នៅផ្ទះនៅកន្លែងផ្សេងផ្សេងប្រទេសផ្សេងផ្សេងគាត់អាចធ្វើខ្លួនឯងបានអត់មានភ័យបារម្ភខ្លាចជាប់ខ្យល់ឬក៏ខ្លាចខុសគឺអត់ទេស្ដាប់ទៅគាត់ទៅហាក់ដូចជាគាត់យល់ដឹងហើយគាត់ដូចជាមានគ្រូនៅចាំប្រាប់គាត់អញ្ចឹងគាត់ដូចអត់មានពិបាកភ័យព្រួយព្រោះគាត់ស្ដាប់ពីវគ្គមួយទៅវគ្គមួយគាត់យល់តែអញ្ចឹងគាត់អត់ពិបាកនឹងសង្ស័យនឹងភ័យឯងដល់យើងអត់ព្យាយាមស្ដាប់ពេលខ្លះយើងមានការមិនត្រឹមសង្ស័យច្រើនអញ្ចឹងព្យាយាមស្ដាប់ឡើងវិញហើយបញ្ហាហ្នឹងស្មាឆ្លើយបន្តិចមកចុះព្រោះឆ្លើយច្រើនមកហើយរឿងហ្នឹងវាដដែលទេវាសំខាន់យើងអត់ព្យាយាមស្ដាប់ណាបញ្ហារឿងតឹងទ្រូងរឿងបញ្ហារឿងតឹងក្បាលអាហ្នឹងវាជាបញ្ហាចម្បងធំគឺយើងបជាខ្យល់ឯងហើយនឹងទប់ខ្យល់នៅពេលណាដែលយើងចម្រើនយើងខំប្រឹងដកដង្ហើមនឹងខ្លាំងពេកដោយសារយើងចង់កើតពេកចង់ឲ្យឆាប់ស្ងប់ពេកយើងខំប្រឹងដកខ្យល់ឡើងដកខ្យល់ចុះបខំពេក
ដល់បខំពេកយូរវាមកស្ទះព្រោះមកតឹងទ្រូងនឹងណែននឹងណែននៅហ្នឹងអាហ្នឹងយើងខំប្រឹងភ្ញុកខ្យល់ហ្នឹងនៅហ្នឹងពេកពេលខ្លះវាមិនអញ្ចឹងទេវាបញ្ហាចុកទ្រូងពេលខ្លះវាបញ្ហាបេះដូងបេះដូងយើងព្រោះតែអារម្មណ៍គិតច្រើនខ្វល់ខ្វាយច្រើនពិបាកចិត្តច្រើនខឹងច្រើនមួម៉ៅច្រើនដល់តែពេលចម្រើនធម៌រឿងថប់ថប់ទាំងហើមអាហ្នឹងបញ្ហាចង្វាក់បេះដូងដែលវា connect ជាមួយនឹងវា support ជាមួយនឹងខួរក្បាលនៃការខឹងច្រើនពិបាកចិត្តច្រើនគិតច្រើនដល់អញ្ចឹងអាពីរហ្នឹងវាមកប្រស្រ័យគ្នាពេលដែលយើងចាប់ផ្ដើមចម្រើនវាធ្វើឲ្យយើងរឿងតឹងដើមទ្រូងចុកដើមទ្រូងអាហ្នឹងបញ្ហារឿងបេះដូងដែលវាគួបជាមួយនឹងអាផ្លូវអារម្មណ៍របស់យើងគិតច្រើនខឹងច្រើនមួម៉ៅច្រើនដល់អញ្ចឹងទៅដល់ពេលយើងអង្គុយនេះវាធ្វើឲ្យយើងថប់ថប់ទាំងហើមចំណាំមើលខ្លួនឯងគឺធម៌ហ្នឹងពិតចឹងមកឲ្យតែយើងមួម៉ៅច្រើនខឹងច្រើនហើយយើងអារម្មណ៍របស់យើងគិតច្រើនដល់តែពេលយើងចាប់ដើមអង្គុយចាំមើលចុះបេះដូងរបស់យើងរឿងហត់ហត់ហើយអង្គុយរឿងថប់ថប់ហើយម្នាក់ខឹងច្រើននេះអង្គុយដូចចង់ស្ទះដង្ហើមម្ដងម្ដងអញ្ចឹងបានអ្នកខ្លះអត់ទូលមានចិត្តពេលខ្លះដល់មួម៉ៅច្រើនពេកខឹងច្រើនពេកពេលខ្លះខឹងតតកាំងបេះដូងស្លាប់អ្នកខ្លះលើឈាមទៀតដាច់សរសៃឈាមស្លាប់ភ្លាមភ្លាមមកណាអាហ្នឹងបញ្ហាផ្លូវចិត្តណាយ៉ាងខ្លាំងណារឿងចិត្តហ្នឹងវាពុះបញ្ចូលខ្លាំងអាហ្នឹងបញ្ហារឿងផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងអាហ្នឹងវាជាកត្តាមួយកត្តាមួយទៀតគឺបញ្ហាដែលយើងប្រជាខ្ចោលឡើងឯងខំប្រឹងដកដង្ហើមនឹងពេកដកព្រោះតែចង់ព្រោះធម្មតាទេចិត្តលោភលន់ខុសបច្ចេកទេសការចម្រើនធននេះអត់ត្រូវបង្ខំអត់ត្រូវបញ្ជាតាមអំណាចចិត្តដែលចង់ទេគឺធ្វើតាមដំណើរសភាវៈធម្មតាអត់មានទៅប្រកបវិជាទេដង្ហើមចេញនឹងចូលគឺធម្មតាអត់មានខំប្រឹងបង្ខំចង់ឲ្យកើតធរដូចចិត្តចង់ឲ្យស្ងប់ដូចចិត្តអត់បានហ៊ានតែប្រឹងហ៊ានតែបង្ខំតាមចិត្តលោភលន់គឺប្រតិកម្មភ្លាមភ្លាមមកអត់យឺតយូរទេអញ្ចឹងកុំប្រសោះសម្រួលចិត្តសម្រួលអារម្មណ៍ធម្មតាសម្រួលខ្យល់ធម្មតាកុំប្រឹងកុំបជាកុំបង្ខំនឹងកន្លែងនេះជាចំណុចដែលយើងត្រូវចាប់ដើមឡើងវិញ